ជាសួរអ្នកគ្នាថ្ងៃនេះកំលឹងអត់ហ្នឹងថ្ងៃនេះយើងចូលដល់ day 2ហ្នឹងណាសម្រាប់វិធីសាស្ត្រនៃការលក់របស់យើងថ្ងៃនេះចុងសប្តាហ៍មានដំណើរកំសាន្តទៅណាអត់សួស្តីថ្ងៃនេះយើងចូលដល់ day 2ណាអញ្ចឹងដល់ day 2គឺជាដល់វគ្គព្រោះ day 1យើងដឹងហើយ day 1គឺយើងបានជ្រើសរើសយើងបានដឹងថាខ្លួនឯងចង់ខ្លាចជាអីយើងដឹងថាខ្លួនឯងមិនចង់ខ្លាចជាអីចង់លក់ផលិតផលអីស្រឡាញ់ក្រុមហ៊ុនណាមានចំណឹងលើខ្លួនឯងឥឡូវ day 1យើងបានអស់ហើយឥឡូវយើងចូលដល់ day 2ទៀតណា day 2គឺនិយាយអំពីនៅពេលដែលយើងចាប់ផ្ដើមចូលលក់តើជំហានដំបូងដែលយើងត្រូវធ្វើគឺអីគេឈប់ចាំផ្លាសិនចឹងសុស្ដីណាសុស្ដីដល់អ្នកគ្នាអ្នកទៅចូលមកមុនមកក្រោយសួស្តីចាយសកុនសួស្តីចាយសួស្តីអ្នកទាំងអស់គ្នាយើងចត់ day 2គឺមានអីជាពិសេសសម្រាប់អ្នកទាំងអស់គ្នាណាវាជារឿងងាយងាយទេប៉ុន្តែគឺវាអ្វីដែលយើងនឹកស្មានដល់អ្វីអ្នកខ្លះគាត់ធ្លាប់បានដឹងពីមុនមកអញ្ចឹងនឹងត្រូវលាតត្រដាងនៅក្នុងឃ្លីបនេះណាហេឡូមេចាសួស្តីអូនអញ្ចឹងសម្រាប់ day 2យើងមានអីជាពិសេសហើយជាត្រឹមតែ4ចំណុចទេគឺរឿងងាយងាយតែអត់ទាន់ចូលដល់ឬដល់ដំណាក់កាលលក់ហ្មងទេគឺជាដំណាក់កាលដែលយើងត្រៀមបន្ទាប់ពីយើងបានប្រកាសហើយយើងចូលត្រៀមខ្លួនណាសួស្តីចាចាសួស្តីសួស្តីចាចាសួស្តីចាស្របបំប្រងជីវិតមួយដែលគ្មានគេមកចូលតាពិបាកណាស់មែនទេគ្រាន់តែចាំតាមក្តីបំណងបំណងដែលតែងគេផ្សងអ្នកណាម្ដេចគេមកត្រូវតវ៉ាមកធ្វើជាបន្លាមុតស្រួចចាក់ដោតបេះដូងគេសើចកំអកមែនទេចាចង់ក្តីស្រមៃទៅណាណែថាបានទេសូនអញថាបានទេបាត់នេះគឺខ្ញុំចូលចិត្តខ្លាំងមែនតើនៅពេលដែលតាមធម្មតាមនុស្សយើងតែយើងអត់ពិសោធន៍ខ្លះខ្លះប៉ុន្តែនៅពេលដែលជួបបាត់ពិសោធន៍នេះស្ដាប់បាត់នោះយើងមានកម្លាំងចិត្តសុស្ដីចាសុស្ដីបានបានអ្នកធ្វើបានរៀងធ្វើបានអូគ្មានអ្វីធ្វើមិនបានតិ
ទៀតយើងនឹងចូលដល់ចំណុចពិសេសក្នុងការលក់តាមមុននឹងឈិតទៅការអ៊ីនសិលធ្វើឲ្យខ្លះលើចំហខ្លួនឯងឈរអមមផុតពីទុំសោកចំបានប្រឡែងនឹងភាពឯកាសាក់បន្តិចបានទេអ្នកក៏ស្អាតដែរដឹងទេដើរដើរដើរបីគ្នាសំឡេងបានផងណាចាសួស្តីអ្នកនរគ្នាសួស្តីចាអរគុណតែពេលអ្នកជោគជ័យរបស់អ្នកណាកន្លែងពោះសាក់បងសាក់បងអូនអើយតតិចទៀតដោទៀតហើយតិចទៀតដោចូលឈប់ម្ដងនេះបតនពេកកវលខ្សែកខ្សែដៃអីក៏មានដែរព្រោះឫសអីជាទម្លាប់អ្នកដែលអត់ចូលចិត្តពាកទៅពេកអញ្ចឹងភីច្រើនពាកទៅពេល live video ឯងអញ្ចឹងយើងចូលដល់ប្រធានបទហ្មងណាប្រធានបទចំពោះអ្នកដែលដតធ្លាប់បានដេមើវិធីសាស្ត្រនៃការលក់ទេត្រូវចូលទៅមើដេមួយសិនបានចូលដល់ដំណាក់កាលដេ2បើមើយើងមើយល់បើយើងសក់សក់យើងមកចូលដេ2ហ្មងយើងអត់ដឹងទេព្រោះដំណាក់កាលដេ1យើងមាននិយាយពីយើងរកខ្លួនឯងឃើញថាយើងពិតជាស្រឡាញ់ការលក់មែនអត់អញ្ចឹងវិធីសាស្ត្រក្នុងការរកខ្លួនឯងក៏មានបង្រៀននៅដេ1ហើយអ្វីដែលជាពិសេសទៀតនៅក្នុងនឹងទៀតគឺមានពីរបៀបជ្រើសរើសមេក្រុមជ្រើសក្រុមហ៊ុនជ្រើសអីជ្រើសរើសបទសួរថាយើងចង់លក់ដើម្បីមូលហេតុអីជំនឿចំពោះលើខ្លួនឯងកុំជំនឿតទៅលើយើងរកស៊ីតែងតែមើលហាវមើលអីមើលរិះសីមើលអីនោះជឿចោះរឿងអីក៏ដោជឿចោះប៉ុន្តែអ្វីដែល complex គឺជឿជាក់លើខ្លួនឯងមួយទៀតដែលមានរៀបរាប់នៅក្នុង day 1អញ្ចឹងចំពោះ day 2ចំពោះ day 2នៅពេលដែលយើងបានដឹងខ្លួនយើងហើយថាយើងចង់ខ្លាយជាអ្នកលក់យើងស្រឡាញ់ការលក់ណាយើងដឹងថាផលិតផលណាដែលយើងជ្រើសរើសហើយយើងដឹងថាក្រុមហ៊ុនណាដែលយើងសម្រេចចិត្តជ្រើសរើសមូលហេតុអីបានយើងជាអ្នកលក់ផលិតផលហ្នឹងយើងមានចំណឿចិត្តលើខ្លួនឯងដំណាក់កាលមួយទៀតគឺជាដំណាក់កាលដែលអ្នកអស់គ្នាពិបាកនឹងសម្រេចចិត្តពិបាកមែនតើហ្មងចាំហុចដំបងដូចខ្ញុំអញ្ចឹងខ្ញុំឆ្លងកាត់ដំណាក់កាលដំបងនេះគឺពិបាកពិបាកមិនយើងសុកសុកជាគ្រូពេទ្យម្នាក់អ្នកខ្លះសុកសុកជាស្ត្រីមេផ្ទះម្នាក់អ្នកខ្លះសុកសុកគឺជាគ្រូបង្រៀនម្នាក់អ្នកខ្លះជាអ្នកធ្វើការមន្ត្រីរាជការឯនេះនោះពិបាកចិត្តប៉ុណ្ណានៅពេលដែលហ៊ានប្រកាសខ្លួនឯងថាខ្ញុំជាអ្នកលក់អនឡាញខ្ញុំជាអ្នកលក់ផលិតផលខ្ញុំសម្រាប់ចិត្តចូលរួយនឹងយើងចាប់ផ្ដើមខលទៅតាកតងមួយក្រុមហ៊ុននឹងយូរគ្រាន់ដែរប៉ុន្តែតម្រាំតែសម្រាប់ចិត្តថាហ៊ានប្រកាសខ្លួនឯងថាខ្លួនឯងជាអ្នកលក់ផលិតផលនឹង3ថ្ងៃតម្រាំតែបានហ៊ានសម្រាប់ចិត្តប្រកាសខ្លួនឯងអញ្ចឹងខីទី1របស់យើងចំណុចទី1របស់យើងគឺហ៊ានប្រកាសថាខ្លួនឯងគឺជាអ្នកលក់អញ្ចឹងមិនថាអូតើតើអ្នកលក់ផលិតផលមិនហ៊ានប្រកាសទេអ្នកលក់អីក៏ដោយអត់តែយើងហ៊ានប្រកាសចេញមកថាយើងជាអ្នកលក់ខ្ញុំជាលក់អ្នកលក់អីខ្ញុំអ្នកលក់លិហារបស់ខ្ញុំគឺមានអនាម័យលាងស្អាតយើងចេះប្រកាសលក់ប្រកាសថាខ្លួនឯងគឺជាអ្នកលក់អីហាស្អាតលាងស្អាតអីហាលមានអនាម័យមានក្រមវិចិត្រដឹកអញ្ជូនតម្លៃដឹកអញ្ជូនពីនេះដល់នេះគិតមិនតម្លៃដំណើរទៅហ្វ្រីអ្វីដែលសំខាន់គឺយើងហ៊ានប្រកាសខ្លួនឯងបើយើងអត់ឆ្លងកាត់ដំណាក់កាលហ្នឹងទេពួកយើងអត់ដឹងទេយើងអត់ហ៊ានប្រកាសខ្លួនឯងចេញមកទេខ្ញុំពិបាកមើលដំបូងប្រកាសដូចគ្នាយើងនៅសុកសុកជាឈ្មោះម្នាក់មកប្រកាសមកខ្លួនឯងជាអ្នកលក់អញ្ចឹងចំពោះដំណាក់កាលនៃការរៀបចំខ្លួននៃការប្រកាសខ្លួនឯងគឺមានពីរជំរើសជូនអតិជនជំរើសជូនអ្នកទាំងអស់គ្នាជំរើសទី1
អ្នកនរគ្នាអាចរៀបចំជា lifestyle របស់ខ្លួនឯងចេញឧទោថាអ្នកនរគ្នាចូលចិត្តខាងសម្លៀកបំពាក់ឬក៏ខាងស្បែកជើងអញ្ចឹងអ្នកនរគ្នាគឺចូលចិត្តស្លៀកថតរូបជារបៀបខោអាវស្អាតស្អាតស្បែកជើងស្អាតស្អាតស្បែកជើងនេះពាក់ស្រួលណាចេះមួយជាមួយខោអាវនឹងសាច់កណាត់ទន់យើងស្វែងយល់ពីប្រភេទសាច់កណាត់ទៀតសាច់កណាត់មិនហៅទៅតរងសាច់កណាត់កម្មញ៉ៃសាច់កណាត់មិនយើងស្វែងយល់ពីពួកហ្នឹងយើងអស់ថាថ្ងៃនេះពាក់អាវត្រជាក់ស្រួលមែនតើអាវហ្នឹងគឺជាប្រភេទអាវសាច់យឺតត្រជាក់យើងប្រកាសចេញមកស្បែកជើងនេះពាក់អេសកាំងប៉ាំងមែនប៉ុន្តែពាក់ស្រួលជើងគឺយើងរៀបចំដំណើរខ្លួនយើងទីមកចំពោះអ្នកដែលថាអត់ហ៊ានប្រកាសសម្រាប់ខ្ញុំវិញគឺហ៊ានប្រកាសមួយទៀតគឺបើសិនយើងជាអ្នកលក់ផលិតផលពីមុនចាំបងនិយាយបានល្អអរគុណច្រើនអញ្ចឹងទៅបដាបដាបានមើលខមិនទេអញ្ចឹងពីមុនអូយមុនចូលគេងលាបលេហ្នឹងសិនលេហ្នឹងគឺបានជួយមុខខ្ញុំឲ្យមុខខ្ញុំស្អាតយើងប្រកាសខ្លួនយើងតាមដំណាក់កាលដំណាក់កាលយើងចាប់ដើមរៀបចំខ្លួនយើងអញ្ចឹងចាប់ដើមរៀបចំដំណាក់កាលជាប្រភេទ lifestyle របស់យើងយើងលាបលេនេះលាបលេមុនពេលចូលគេងឬក៏យើងជាមនុស្សដែរពេល make up យើងចេញមកនឹងlive video ដើម្បីអតិជនឃើញថាយើងជាមនុស្សដែលស្គាល់ពីប្រភេទគ្រឿងសម្អាងច្បាស់អយល់ដឹងពីគ្រឿងសម្អាងអីច្បាស់ថាអាណាលាបទៅវាមិនខ្មិចគ្រីមវាមិនខ្មិច lotion វាមិនខ្មិច serum វាមិនខ្មិចយើងយល់ដឹងពីនឹងយើងរៀបចំ lifestyle មកលក្ខមកលក្ខដល់ពេលដែរគាត់ធ្វើជាមនុស្សដែលជាទីចាប់អារម្មណ៍របស់ friend នៅក្នុង Facebook របស់គាត់ហើយគាត់បានសាងគេឈ្មោះហើយគេចាប់ដើមស្គាល់គាត់ហើយចាប់អារម្មណ៍គាត់អ្នកខ្លះ friend ក្នុង Facebook មែន friend ជាមួយគ្នាប៉ុន្តែនៅពេលដែលគាត់ជាអ្នកធម្មតាចាសួស្ដីអនរីអត់ស្គាល់អ្នកស្គាល់ទេប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមរៀបចំ lifestyle របស់គាត់រៀបចំមកចាប់ផ្ដើមមានអ្នកស្គាល់ Facebook អើយអញអត់ដឹងថា friend មួយអ្នកនឹងពីអង្ការសោះអត់ដឹងថា friend មួយអ្នកនឹងពីអង្ការសោះអញ្ចឹងគឺយើងរៀបចំមកដំណាក់កាលព្រោះចំណុចបរាជ័យរបស់មនុស្សម្នាក់គឺថងនឹងឯងកាលណាតែគាត់បានរៀបចំពីដំណាក់កាលរបស់គាត់រៀបចំខ្លួនរបស់គាត់ឲ្យសម្របទៅនឹងអីវាជារឿងមួយដែលល្អអូនណាថ្លង់ហ្នឹងកូនមួយទៀតនៅពេលដែលគាត់បានរៀបចំខ្លួនគាត់ហើយអីហើយតាមធម្មតាបើយើងសុកសុកបាត់បែនភ្លឹបជាស្ត្រីមេផ្ទះម្នាក់ដែលមុខអត់ដែរផាត់ទៅក្រៅថតរូបក៏ជាមនុស្សស្រីធម្មតាម្នាក់អត់ដែរផាត់មុខទេឬក៏ដែរលេងខ្លួនអីទេជាមនុស្សសាមញ្ញធម្មតានៅពេលដែលយើងប្រែខ្លួនមកជាអ្នកលក់ផលិតផលនៅពេលនោះគឺអ្វីដែលយើងប្រឈមមុខគឺភាច្រើនគឺគេរិះគន់វាអសមព្រោះយើងអីជាមនុស្សធម្មតាដល់ពេលផ្លោះទៅលោតទៅលក់ផលិតផលហ្មងឬក៏យើងអត់ដែរលែងខ្លួនមកខោអាវទៅលក់ខោអាវហ្មងវាជារឿងមួយដែល friend នៅក្នុង Facebook របស់គាត់ពិបាកក្នុងការបត់បែនតាមពេលខ្លះអ្នកខ្លះគេទៅចិត្តប៉ុន្តែចំពោះអ្នកដែលស្គាល់ច្បាប់ស្រុកទីគឺគេអត់ខ្វល់ពីហ្នឹងទេអានឹងគឺជំរើសទី1ជំរើសទី2គឺសម្រាប់ចិត្តយោហ្មងដូចខ្ញុំអញ្ចឹងខ្ញុំអត់បានពិបាករៀបចំ lifestyle របស់ខ្ញុំរៀបចំមានដំណាក់ទេប៉ុន្តែគ្រាន់តែថាអ្នកដែលបេគេសាងឈ្មោះមុនមកអ្នកដែលគេចូលចិត្ត make up ពីមុនមកដែលគេអត់បានមានកម្រងប៉ុន្តែជាចំណងចំណុចចិត្តរបស់គេគឺគេមានអតិជនគេមាន friend អ្នកដែលចូលចិត្តគេស្រាច់នៅពេលដែលគេលក់គឺគេចាប់ដើមអ្នកហ្មងតែពួកខ្ញុំអត់ទេចេញមកគឺប្រកាសខ្លួនឯងហ្មងប្រកាសចេញមកខ្ញុំគឺជាអ្នកលក់ផលិតផលនឹងទោះជាអង្ការនឹងត្រូវឆ្លងកាត់គេរិះគន់ថាគិញគក់លក់ស្នាមស្រែងពោះមុខខ្លួនឯងអត់ទាំងស្អាតផងនឹងហ៊ានលក់ផលិតផលប៉ុន្តែអ្វីដែលនៅក្នុងនឹងដែលគេមើលអត់មកឃើញយើងគេថាខ្លួនឯងអត់ស្អាតផងហ៊ានលក់ផលិតផលតើលក់ឲ្យអ្នកណាប៉ុន្តែក្នុងកំណងកំណាក់ការដែលយើងចេញមកឡាយវីដេអូចេញមកប្រម៉ូតថាយើងជាអ្នកលក់នឹង
គឺដើម្បីអតីតជននឹងថានេះការដែលខ្ញុំចាប់ផ្ដើមលាបមុខខ្ញុំគឺមានសភាពបែបហ្នឹងមានមុនមានស្នាមមុខអរលោកអីផ្សេងផ្សេងអញ្ចឹងអតីតជនដែលមើលមិនដំបងគេអាចនឹងរិះគន់យើងថាយើងអត់សមជាអ្នកលក់អីប៉ុន្តែនៅពេលដល់ថ្ងៃមួយយើងចាប់ផ្ដើមអភិវឌ្ឍខ្លួនឯងអភិវឌ្ឍបន្តិចម្ដងបន្តិចម្ដងគួបផ្សំទៅនឹងការយើងប្រើផលិតផលល្អយើងបានយល់ដឹងពីផលិតផលយើងបានលាបនេះមួយនោះវាធ្វើឲ្យស្បែកមុខរបស់យើងមានការប្លែកប្លែកដែលពីមុនដែលធ្លាប់តែគេថាគិញគក់លក់ថ្នាំស្រែងឥឡូវបានខ្លាចទៅជាសេះស្អាតម្នាក់ចាអតីតជននឹងមានការជឿជាក់មកលើយើងកាន់តែខ្លាំងព្រោះយើងគឺជាអ្នកប្រើប្រាស់ប្រកបមែនព្រោះអ្នកដែលថាចាប់ដើមមកជាលក់អនឡាញផលិតផលរូអ៊ីនហ្វីនីធីគឺដើមមកពីការប្រើនៅពេលដែលប្រើមកឃើញសភាពទៅខ្លាចជាអ្នកលក់រឿងអីដែលអតីតជនមិនជឿចុះបើយើងចាំស្អាតសិនណោះចាំស្អាតសិនថាអតីតជនដឹងហ៎មានផោះតាងជាសំអាងឯងថាយើងពីមុនបែបម៉េចបានតែអ្នកស្គាល់យើងឯងយើងដឹងយើងជាអ្នកនឹងអញ្ចឹងមែនអឺយើងពីមុនអញ្ចឹងមែនចុះ friend ក្នុង Facebook ដឹងឯងថាយើងពីមុនមុខម៉េចអត់ទេអញ្ចឹងយើងត្រូវចេញមកដើម្បីគេដឹងថាយើងនេះអញ្ចេការនិយាយរបស់យើងពីដំបូងគឺអញ្ចេដូចខ្ញុំស្ដាយ page អាចាស់ខ្ញុំអញ្ចឹង page ចាស់របស់ខ្ញុំកាន់ជាង1ឆ្នាំខ្ញុំស្ដាយដោយសារឯងនៅក្នុងហ្នឹងគឺមានរូបភាពខ្ញុំ live ពីដំបូង live ពីម៉េចញ៉ែអ៊ឺអាញ៉ែអត់បានល្អមុខអត់តន់ស្អាតបើសិនជាខ្ញុំຕົកភេកនឹងបានរក្សាភេកនឹងបានពេលយើងដល់ដំណាក់កាលមួយឆ្នាំឬក៏2ឆ្នាំយើង share រូបភាពរបស់យើង share វីដេអូរបស់យើងឲ្យអ្នកដែលគេគ្នាទៅប្រចាំដើមលក់នេះគ្នាមើលទៅគ្នាមានកម្លាំងចិត្តថាអឺការអ្នកនោះលក់ដំបងអត់ស្អាតតាការអ្នកនោះលក់ដំបងអត់សូវចេះនិយាយតាការអ្នកលក់បាត់នោះដំបងនិយាយអីអញ្ចឹងតាឥឡូវគាត់និយាយបានដោយសារគាត់វឹកហាត់គាត់មិនសារឡើយអញ្ចឹងគឺការដែលវីដេអូយើងចាស់ចាស់នៅវាគឺជាកម្លាំងចិត្តកម្លាំងចិត្តបណ្ដាឲ្យអ្នកមកក្រោយក្រោយគាត់មានកម្លាំងចិត្តក្នុងការឡាយប៉ុន្តែស្ដាយគួរស្ដាយដែលភេកនឹងគឺត្រូវខូចហើយបងនិយាយត្រូវចិត្តណាចាអរគុណច្រើនអូនអញ្ចឹងអានឹងគឺជាដំណាក់កាលដែលយើងប្រកាសខ្លួនយើងចេញមកអញ្ចឹងអ្នកទាំងអស់គ្នាក្លាហាននៅហ៊ានប្រកាសខ្លួនឯងនៅទោះជាយើងក្នុងខណៈណាក៏ដោយយើងមានតួនាទីតំណែងអីជាដើមបើយើងអត់ប្រកាសទៅខ្លួនឯងចេញមកផងយើងទៅលើឲ្យអ្នកណាអញ្ចឹងទោះតែប្រកាសឲ្យគេដឹងថាប្រកាសឲ្យពិភពលោកដឹងថានេះយើងនេះគឺជាអ្នកលក់ផលិតផលរបស់ក្រុមហ៊ុនរួយ Infinity ហ៊ានប្រកាសបើអ្នកទាំងអស់គ្នាហ៊ានប្រកាសទេគឺអត់មាននឹងដំណាក់កាលបន្តទៅមុខទៀតទេអញ្ចឹងអានេះគឺជាទី1អ្នកទាំងអស់គ្នាអាចជ្រើសរើសបានបើអត់ទាន់មានសេចក្តីក្លាហានក្នុងការបត់បែនភ្លឹបភ្លឹបមកជានៅលក់ហ្មងទេអាចរៀបចំ lifestyle របស់ខ្លួនឯងជាចូលចិត្តជីបលក់គ្រឿងក្អូបគឺធ្វើតែងមុខ make up អីផ្សេងៗខោអាវស្លៀកពាក់ខោអាវពាក់ជើងធ្វើរបៀបដូចអ្នកធ្វើខ្លួនអ្នកដែលធ្វើខ្លួនមកទៅគឺជាទីចាប់អារម្មណ៍ហ្មងណាអញ្ចឹងបើសិនជាខ្ញុំវិញខ្ញុំជំរុញអ្នកទាំងអស់គ្នាបើមានសេចក្តីក្លាហានប្រកាសចេញមកកុំឲ្យខាត់ពេលវេលាច្រើនពោះកាលណាតែយើងពយាពេកពេលទៅទៀតអញ្ចឹងឱកាសរបស់យើងវាកាន់តែខើចទេបើយើងបានឃើញផលិតផលល្អហើយចាប់យកហ្មងទៅមិនបាច់ចាំទៅអូចាំខ្ញុំស្អាតសិនចាំខ្ញុំប្រើទៅនេះទៅមុខឲ្យខ្ញុំឲ្យស្អាតសិនផលិតផលណាជាលេវាមិនមែនប្រើភ្លាមស្អាតភ្លាមវាមិនមែនប្រើភ្លាមអស់បញ្ហាភ្លាមទេមនុស្សស្រីយើងនៅមានការមករដូវមួយទៀងទៀតអញ្ចឹងពេលដែលរៀបមករដូវមុខឡើងមុនទៀតអាចារ្យតន់អស់ឡើងមុនទៀតអញ្ចឹងឲ្យចាំឲ្យស្អាតកាលណាបានស្អាតអញ្ចឹងចាប់ផ្ដើមចេញមកโอเคអញ្ចឹងយើងចូលដល់ចំណុចនឹងហើយអញ្ចឹងការលក់របស់យើងអត់មាននិយាយជាការលក់អីផ្សេងទេគឺតទៅនឹងការលក់អនឡាញគឺការរៀបចំ profile picture វាជារឿងងាយប៉ុន្តែបើគិតឲ្យមែនតើវាក៏មិនងាយដូចជាការគិតព្រោះ profile
Picture គឺជារឿងសំខាន់មែនតែនហ្មងព្រោះការលក់អនឡាញមិនមែនលក់ឲ្យតែអ្នកនៅចិត្តផ្ទះអ្នកលក់ស្គាល់ទេគឺយើងត្រូវការលក់ទូទាំងខេត្តក្រុងការលក់អនឡាញគឺធ្វើការវេលលុយមកមុនអញ្ចឹង profile គឺសំខាន់បំផុតគឺត្រូវមានភាពច្បាស់លាស់គឺត្រូវជារូបខ្លួនឯងនេះហ្មងជារូបខ្លួនឯងហាមដាក់រូបកូនក្មេងយើងដឹងម្ដាយណាដែលមានកូនគឺស្រឡាញ់កូនចង់ដាក់រូបកូនបើគេនិយាយថាមានកូនស្រឡាញ់កូនខ្លាំងណាអត់ដាក់រូបម្ដាយគេបានដាក់កូនប៉ុន្តែចុះអតិជនគាត់ជឿទុកចិត្តយើងហ្មងដល់ពេលគេអត់ទាំងស្គាល់យើងថាអ្នកលក់ហ្នឹងរូបរាងបៀបម៉េចផងមុខមាត់ម៉េចផងឬក៏ជាកូនក្មេងទេអញ្ចឹងការដាក់ profile picture គឺជារឿងសំខាន់មែនទែនហ្មង profile picture គឺជាចំណុចចាប់ដើមជាចំណុចចាប់អារម្មណ៍របស់អតិជនអញ្ចឹងការដាក់ profile picture គឺត្រូវដាក់រូបណាដែលស្អាតអាចភ្ជាប់ជាមួយផលិតផលអញ្ចឹងការដាក់ profile picture ទៅសោតបើសិនយើងដាក់ profile យើងថតដៃមិនដាក់ហើយនឹងដាក់ជារូបយើងថតជាមួយផលិតផលតើមួយណាគួរជាទីចាប់អារម្មណ៍តើមួយណាគួរជាទីទាក់ទាញជាងអ្នកទាំងគ្នាយកទៅគិតខ្លួនឯងចា៎បើយើងដាក់ជាលក់ផលិតផលដឹងថាផលិតផលហ្នឹងគឺផលិតផលកំរួយ free ប៉ុន្តែជួយអ្នកលក់ជាអ្នកណាអញ្ចឹងគិតមើលមែនតើដាក់រូបមនុស្សក្រក៏ដោយដែរបើ cover សឹកអីតែ profile ពេលខ្លះគេមិនបានទៅចាប់អារម្មណ៍ទៅចុចមើលអូ profile picture ទៅមើល cover photo ទេយើងដាក់រូបមនុស្សប្រុសជួនកាលគ្នាសង្ស័យទៀតអ្នកខ្លះគ្នាធ្វើទៅឃើញការ live video របស់យើងទៅផុសរបស់យើងដល់ពេលឃើញ profile ប្រុសមានលេខមួយប្រុសអឺអញតិចតិចឆាតទៅប៉ះមនុស្សប្រុសទៅអឺខ្មាស់អត់ហ៊ាននិយាយមួយគាត់ទេឃើញអត់វាជារឿងងាយប៉ុន្តែបើយើងគិតអត់បានដិតដល់ក៏អត់ដូចគ្នាវាជាចំណុចចាប់ដើមរបស់យើងដូចគ្នាវាចំណុចដែលធ្វើឲ្យយើងតិចចិត្តអតិជនបានដូចគ្នាដាក់រូបអញ្ចឹងហាមដាក់រូបក្មេងរូបមនុស្សប្រុសរូបកតកតៃហាមដាក់ហាមដាក់មិនដាក់ឯងអូរូបយើងហ្មងទៅភាពជឿជាក់របស់យើងគឺដាក់ចេញមកហ្មងទៅយើងគឺជាអ្នកលក់ដល់បែបមានភាពដល់អតិជនអតិជនគាត់មានទំនុកចិត្តគាត់មានទំនុកចិត្តក្នុងការវេលលុយអញ្ចឹង profile គឺជារឿងសំខាន់បំផុតសម្រាប់អ្នកលក់ online មិនថាដាក់រូបអីផ្សេងមានសំខាន់ទេប៉ុន្តែជាទំនុកចិត្តមួយអូខេដឹងថាអូអ្នកលក់ហ្នឹងអញ្ចឹងតាចេះនោះគឺជាចំណុចទី2ដែលយើងត្រូវរៀបចំខ្លួនអញ្ចឹងជីវៀងការដែលយើងជីវៀងដាក់ profile នេះដឹងហើយអញ្ចឹងចូលដល់ចំណុចទី3គឺតាក់ទងនឹងការផុសរូបផុសរូបអ្នកទាំងគ្នាទៅចាប់អារម្មណ៍បន្តិចការផុសរូបនឹងការសរសេរ caption យើងរួមបញ្ចូលគ្នាហ្មងទៅកុំឲ្យវិញឆ្ងាយអញ្ចឹងការផុសរូបហាម copy caption ដាក់ពីគេមិនបាច់ copy caption ដាក់ពីគេទេបើសិនតែយើងមើលឲ្យយល់ថាអូផលិតផល Diamond Cream យើងត្រូវស្វែងយល់ពីវានេះថាផលិតផលហ្នឹងព្យាបាលអីខ្លះយើងត្រូវយល់ឲ្យពីគុណសម្បត្តិរបស់វាគុណវិបត្តិរបស់វាហាមប្រើទៅលើមុខអីខ្លះមកដល់មេឡាយចាចាអញ្ចឹងយើងត្រូវដឹងអញ្ចឹងយើងស្វែងយល់គួរផ្សំនឹងការប្រើប្រាស់របស់ខ្លួនយើងទៀតគឺរឹតតែពិសេសព្រោះអ្នកទាំងអស់គ្នាដឹងហើយថាការលក់គឺជាការផ្ទេរចំណងរបស់យើងជាអ្នកលក់នេះទៅឲ្យអតិជនអូថោះថាយើងនេះស្រឡាញ់ដៃមិនគ្រីមប៉ុណ្ណាយើងស្រឡាញ់វាខ្លាំងណាស់អញ្ចឹងយើងប្រើបានផលណាស់អញ្ចឹងយើងចង់ផ្ទេរអាចដែរគឺយើងស្រឡាញ់ផលិតផលយើងផ្ទេរទៅអតិជនឲ្យគាត់នេះបានទទួលអារម្មណ៍ពីយើងដែរថាស្រឡាញ់ផលិតផលបៀបម៉េចឲ្យគេចង់ប្រើបៀបម៉េចអញ្ចឹងការសរសេរ caption ចាវ៉ារីអញ្ចឹងការសរសេរ caption ការដែលយើងសរសេរនៅអ្វីដែលយើងប្រើប្រាស់ទៅពួកដៃដៃមិនគ្រីមខ្ញុំប្រើជាងមួយឆ្នាំហើយនេះខ្ញុំប្រើពីខែ5មកឥឡូវខែ9ហើយ
មួយឆ្នាំជាងហើយអញ្ចឹងខ្ញុំដឹងទាំងអស់អ្នកដែលប្រាទៅទី1គឺម៉េចលៀបទៅគឺតិចស្បែកមកលមាស់អ្នកខ្លះអាចលមាស់ប៉ុន្តែនៅពេលដែលលមាស់អាចផ្អាកលៀបបាត់ម៉ាស់ធម្មជាតិអីវាអាចលៀបសាដាំវិញវាអាចបាត់លមាស់ប៉ុន្តែបើសិនតែអ្នកនឹងលៀបទៅក្តៅកាហាយយើងសួរទៀតថាតើការដែលកាហាយនឹងមុខគាត់មានញឹកមុនចឹងអីហ៎បើសិនមុខគាត់ញឹកមុនលៀបទៅកាហាយជារឿងធម្មតាប៉ុន្តែបើគាត់មុខអត់គាត់មានបែងលៀបទៅកាហាយមិនបាច់ឲ្យអតិជនលៀបទេដោលុយជូនគាត់វិញ 50% យើងយកលេមកវិញផ្ដល់លុយទៅអតិជន 50% នេះគឺជាអ្វីដែលយើងត្រូវដឹងពីផលិតផលរបស់យើងចឹងយើងដឹងទៀតសោថានៅពេលដែលមានមុនកັບសាច់វាជួយបញ្ចេញបិមាច់វាបញ្ចេញមកមិនមែនចេញប្រងពេញមុខទេបើសិនជាអ្នកនេះមានមុនកັບសាច់វានឹងបញ្ចេញមុនកັບសាច់តួនាទីដើម្បីបញ្ចេញដើម្បីអីគឺដើម្បីឲ្យស្បែកមុខរបស់យើងរលោងបើមុនយើងលាបអត់បញ្ចេញមុខយើងពុកពុកពុកនៅក្រោមស្បែកសួរថាមុខយើងរលោងទេអត់ទេអញ្ចឹងមូលហេតុអីបានវាបញ្ចេញគឺមូលហេតុនឹងដើម្បីស្បែកមុខរបស់យើងរលោងចំពោះអ្នកដែលមានបញ្ហាជាំលាបដបងឬក៏ស្នាមអាចរុយលាបដបងស្នាមជាំនឹងមើលទៅដូចរាងខ្មៅជាងមុនបន្តិចស្នាមអាចរុយមើលរឿងទៅដូចខ្មៅជាងមុនបន្តិចអាស្នាមអាចរុយដែលប្រជាប្រយុទ្ធវាខ្មៅខ្មៅហើយយើងដឹងទៀតពេលវាទៅគឺវានឹងជ្រុះអាស្នាមនឹងអាស្នាមដែលជាំយើងលាបដបងមើលទៅដូចរាងខ្មៅដោយសារស្បែកមុខអាតណេតណេរបស់យើងវាលាបទៅវាទៅជាសជាងមុនអញ្ចឹងធ្វើឲ្យស្នាមជាំរបស់គាត់មើលទៅដូចរឿងច្បាស់ជាងមុនប៉ុន្តែមិនអញ្ចឹងទេយើងត្រូវមានអំណះអំណាងអតិជនយើងត្រូវយល់ឲ្យច្បាស់ពីអតិជនអស្បែកមុខក្រហមក្រហមស្ដាងឡើងសរសៃគឺហាមប្រាក់ដូចខាតព្រោះវាបានជួយអីទេអចាំបើមុខខ្ញុំមុនខ្ញុំលាបហ្គោលមិនកើតទៅបើមុខខ្ញុំជាំខ្ញុំលាបមិនកើតទៅយើងត្រូវយល់ថាតើអាណាដែលយើងត្រូវព្យាបាលមុនគេជូនអតិជនយើងត្រូវស្វែងយល់ឲ្យច្បាស់ឲ្យស្វែងយល់ឲ្យច្បាស់ថាយើងគួព្យាបាលមួយណាមុនបើយើងចង់ព្យាបាលមុខមុនមុខជាំយើងប្រាប់នេះចុះបញ្ហាក្រហមរបស់គាត់វាទៅជាម៉េចវិញអញ្ចឹងអត់ជោគជ័យទាំងអស់អាមុននឹងជាំអត់បានបាត់ផងទៅជាស្បែកមុខគេក្រហមលើដើមសួរថាតើយើងជាអ្នកលក់ប្រភេទណាដែលយើងអត់បានទាំងស្វែងយល់ពីផលិតផលរបស់យើងឲ្យបានច្បាស់ផងនឹងអញ្ចឹងត្រូវស្វែងយល់ពីខ្លួនឯងយល់ចូលគ្រប់នៅក្នុងក្រុមគឺជាក្រុមដែលយើងគួរតែចូលមើលព្រោះការដែលមានក្រុមគឺជាការដែលពិភាក្សាស្បែកមុខគ្នានៅពេលដែលជួបបញ្ហានេះតើគេដោះស្រាយពីម៉េចយើងនឹងចាំខ្លួនឯងយើងចាំថ្ងៃអូមុខប្រភេទនេះគឺធ្វើអញ្ចឹងមុខប្រភេទនេះគឺធ្វើអញ្ចឹងបើក្រហមខ្លាំងគឺត្រូវប្រាប់នេះបាត់ក្រហមទេប្រាប់នេះយើងត្រូវមកដឹងពីដំណាក់កាលហើយអ្វីដែលជាពិសេសនៅពេលដែលយើងសរសេរ caption គឺយើងត្រូវដឹងពីចំណុចពិសេសរបស់វាមួយមួយដោយ Gold Diamond Serumគឺវាផ្ដោតទៅលើភាពរលោងអានេះគឺផ្ដោតទៅលើការព្យាបាលអានេះពាក្យកដាបំពន់ពាក្យកដាចិញ្ចឹមហើយមានជាតិសេរ៉ូមដើម្បីកាត់បន្ថយស្នាមជ្រាបជ្រួញអញ្ចឹងទូនាទីសំខាន់របស់វាមុខងារសំខាន់របស់វាគឺផ្ដោតលើរលោងភាពរលោងអញ្ចឹងនិយាយត្រូវអង្គចំណុចលក្ខណៈពិសេសផ្សេងៗដូចការពាក្យកដាថ្ងៃនេះដូចហ្វូមរបស់យើងអញ្ចឹងយើងដឹងទៀតអូហ្វូមយើងលក្ខណៈពិសេសរបស់វាគឺមុខខ្លាញ់ក៏ប្រើបានមុខស្ងួតក៏ប្រើបានមុខខ្លាញ់នឹងកាត់បន្ថយជាតិខ្លាញ់ទៅដល់ស្បែកមានសំណើមតរយៈភាពមួយហើយពេលហ្នឹងវាអត់ធ្វើឲ្យកាត់បន្ថយទៅស្ងួតទេវានឹងនៅដដែលអញ្ចឹងគឺជាលក្ខណៈរបស់ foam នេះ foam ដែល foam ដតីទៀតគឺអត់អាចទេតែសម្រាប់ស្បែកមុខខ្លាញ់គឺខ្លាញ់ហើយស្បែកមុខធម្មតាគឺធម្មតាហើយស្បែកមុខស្ងួតគឺស្ងួតទេប៉ុន្តែហ្វូមអញ្ចឹងលក្ខណៈពិសេសរបស់វាគឺត្រង់ហ្នឹងលាងទៅគឺជាស្បែកមុខបានល្អធូលីដីគឺស្បែកមុខបានល្អអញ្ចឹងគឺត្រូវដឹងពីចំណុចពិសេសរបស់ផលិតផលមួយមួយនេះយើងត្រូវដឹងទាំងអស់
ពេលយើងសរសេរខាប់សិនគឺងាយបំផុតយើងសរសេរទៅតាមអវ័យដែលយើងនេះបានប្រើអវ័យដែលជាបទពិសោធន៍ដែលយើងថាកាលណាយើងបានសរសេរខាប់សិនខ្លួនឯងទៀតនេះវានឹងធ្វើឲ្យការ live វីដេអូរបស់យើងមានពាក្យនិយាយមកចុះបើយើងគប់ពីប្រកែដាក់គប់ពីប្រកែដាក់នៅពេល live វីដេអូបានពាក្យអីនិយាយមកអត់ដឹងផងហ្នឹងបើគប់សំនឹងការបានប្រើទៀតគឺ0ហ្មងនិយាយទៅអឺអឺអាអឺអឺអាតើអតិជនណាគេទៅទិញយើងហ៎ដល់ពេលតាំងហ្នឹងទៅបន្តោសអូយមកពីមេក្រុមហើយមកពីផលិតផលមកពីនេះមកពីនោះដាក់ខ្លួនឯងអាចបន្តោសបន្តោសទៅពីគេដែលយើងអត់ត្រូវបានស្វែងយល់ពីផលិតផលផងយើងបន្តោសគេអញ្ចឹងនោះគឺជាការផុសរូបអាហ្នឹងយើងសរសេរទៅតងទៅនឹងការសរសេរ caption មួយទៀតទៅតងនឹងការផុសរូបផុសរូបគឺត្រូវធ្វើជាប្រចាំមួយថ្ងៃយ៉ាងហោចណាស់ក៏បាន3ដងដែរស្អាតណាស់អូនចាអរគុណបងអរគុណអរគុណអញ្ចឹងការផុសរូបគឺយើងត្រូវការផុសជាប្រចាំមួយថ្ងៃយ៉ាងហោចណាស់ក៏បាន4ដងដែរ3ទៅ4ដងយ៉ាងច្រើន5ដងចុះអរគុណចាអូនការដែលយើងអត់ផុសផុសមួយថ្ងៃបាត់4 5ថ្ងៃសួរថាអតិជនខ្លះភ្លេចទៀតមិនដឹងថាអ្នកនោះលក់អីផងពេលខ្លះគេអត់បង្ហៀនវេលុយផងពួកឯងឯងអត់ដឹងថាអ្នកនោះលក់ពិតប្រកបមែនអត់អូនធ្លាក់ដៃអាអត់ដឹងថាអ្នកនោះលក់ពិតប្រកបមែនអត់ឬក៏លក់លេងលេងឬក៏លក់អត់ហ៊ានវេលុយទៀតឃើញអត់ការដែលយើងអត់ផុសក៏វាមានគុណវិបត្តិការដែលយើងផុសច្រើនពេកជ្រុលក៏មានគុណវិបត្តិដូចគ្នាការដែលយើងផុសច្រើនជ្រុលវាមិនមែនជាការជាទីចាប់អារម្មណ៍របស់ friend នៅក្នុង Facebook យើងទេវាទៅជាការជ្រិញជ្រិញកណាតកេជ្រិញខ្ញុំយល់ថាអ្នកលក់អនឡាញបើអ្នកអស់គ្នាអត់ផុសទេគឺស្មើនឹងបិទហាងប៉ុន្តែមិនមែនតតផុសហើយផុសទៀតផុសហើយផុសទៀតបានការហៅថាការបើកហាងទេចុះបើបើកហាងហើយអត់ទាំងទទួលភ្ញៀវផងតែវាបានអត់អញ្ចឹងនៅពេលដែលយើងផុសពាក្យពេចន៍ដែលយើងសរសេរទៅគឺត្រូវចេញពីចិត្តរបស់យើងគឺយើងត្រូវសរសេរពីចំណុចទាក់ទាញរបស់ផលិតផលរបស់យើងប៉ុន្តែមិនមែនបន្លឺពីការពិតទេបានអ្នកទាំងគ្នាបន្លឺពីការពិតពេកនៅពេលដែលភ្ញៀវទិញគឺបានតែម្ដងទេយើងត្រូវស្វែងរកចំណុចល្អរបស់ផលិតផលហ្នឹងចំណុចពិសេសរបស់ផលិតផលហ្នឹងដោយការពីកម្ដៅថ្ងៃយើងចំណុចពិសេសរបស់វាទាំងណាការពីកម្ដៅថ្ងៃអីផ្សេងៗគឺដូចតួនាទីដូចគ្នាប៉ុន្តែអ្វីដែលពិសេសនៅក្នុងការពីកម្ដៅថ្ងៃរបស់យើងគឺអត់បណ្ដាលឲ្យមុនទៅជាមុនអង្កាមឬមុនកាប់ខ្សាច់ជាពិសេសគឺមុនកាប់ខ្សាច់អត់បណ្ដាលមុនកាប់ខ្សាច់គឺយើងមានភាពជឿជាក់ហ្មងអ្នកដែលថាប្រើ BB cream ច្រើនដឹងហើយប្រើការពីកម្ដៅថ្ងៃច្រើនមុខស្អាតណាស្អាតប៉ុន្តែប្រើយូរទៅទៅជាមុនខ្សាច់មុនអាមុនខ្សាច់ណាមិនមែនមុនកាប់ខ្សាច់ឯងមុនកាប់ខ្សាច់ផ្សេងមុនខ្សាច់យើងញិចមកចេញមកយើងលាបផលិតផលចូលវិញទៀតណាឬក៏មុនកាប់ខ្សាច់ដែលវាពុកពុកពុកដំស្បែកការពីកម្ដៅថ្ងៃយើងអត់ទេខ្ញុំប្រើយូរហើយប៉ុន្តែមុខខ្ញុំអត់ដែរមានមុនខ្សាច់ឯងផ្សេងផ្សេងយើងត្រូវដឹងចំណុចនេះការផុសតាមធម្មតាបើសិនជា Facebook អត់អីណាប៉ុន្តែចំពោះ page វិញអញ្ចឹងខ្ញុំចង់ចែករំលែកពីការប្រើប្រាស់ page ម្ដងចំពោះការប្រើប្រាស់ page មកទឹកភិកច្រើនមួយថ្ងៃយ៉ាងហោចផុសតែ2ឬ3ដងបានហើយតាមធម្មតាប្រព័ន្ធវាបានចងក្រងស្រេចហើយនៅពេលដែលយើងផុសចំនួនរីតរបស់យើងអ្នកដែលប្រើ page យល់ពីចំនួនរីតគឺជាចំនួន account ដែលបានឃើញពីរូបភាពដែលយើងផុសនោះនៅពេលដែលយើងផុសតាមធម្មតាការប្រើ page អ្នកនរគ្នាត្រូវដឹងថាអ្នក live ឧទាហរណ៍ថាអ្នក live page យើង1000នាក់ប៉ុន្តែអ្នកដែលអាច
រិទ្ធិភេទយើងបានគឺមានតែ20មានតែពី20ទៅ 15% ទេចឹងបានទីអ្នកប្រើប្រាស់ភេទភិកច្រើនគឺអត់មានទំនុកចិត្តក្នុងការប្រើប្រាស់វាចាញ់ទាំង Facebook ផង Facebook ផុសភ្លាមគេឃើញប្រងព្រឹត្តតែភេទអត់ទេនៅពេលដែលយើងផុសច្រើនច្រើនដងពេកភេទប៉ុន្តែសម្រាប់ភេទដែលគេដំណើរការហាត់អីទេភេទដែលសម្រាប់តែយើងចាប់ផ្ដើមកកាញ់ទៅតែផ្ដាប់រៀបចំកំផុសច្រើនដងពេកយ៉ាងច្រើនមួយថ្ងៃ3ការសេខេបសិនគឺចិត្តចង់រូបភាពក៏ត្រូវផុសភេទពួកកាណាយើងផុសច្រើនដងពេកប្រព័ន្ធ Facebook ដែលវារៀបចំមកវានឹងរៀបចំអត់ឲ្យអាផេកយើងមើលឃើញច្រើនទេអញ្ចឹងអ្នកដែលថាចាប់ដើមចេះប្រើប្រាស់ផេកចាប់ដើមផុសមួយថ្ងៃផុសច្រើនអត់ដូចមួយថ្ងៃយើងផុសមួយឬក៏ពីរទេចំនួនរៀបវាច្រើនអញ្ចឹងវារៀបចំស្រេចថាតាមធម្មតា Facebook ឬផេកជាការរកស៊ីមួយដែរបើយើងគិតតែផុសតែឯងអញ្ចឹងអ្នកដែលបើក New Feed មកនេះអ្នកដែលគេលេង Facebook មកនេះវាឃើញតែរូបយើងរូបរាងរូបយើងយើងផុសរហូតតែធុញទេអញ្ចឹងគេត្រូវបានកាត់រូបភាពណាដែលយើងផុសច្រើនជ្រុលអត់ឲ្យឃើញខ្ញុំពីមុនអត់យល់ដែរប្រើផាសផេកផេកយើងទៅកកាត់ផុសផុសផុសតែឆ្ងល់មិនក៏រៀបយូរទៅតិចទៅតិចទៅហ៎យើងអត់បានស្វែងយល់ពីវាយើងអត់បានស្វែងយល់ពីវាថាការប្រាប់ប្រាស់ផេកគឺអញ្ចឹងយើងផុសច្រើនជ្រុលវាទៅជាកាត់បន្ថយចំនួនការឃើញរបស់យើងអញ្ចឹងផេកវាមានច្រើនវាមានទាំងរិចវាមានទាំង organic post មានអីផ្សេងផ្សេងវាមានយើងស្វែងយល់ថាតើអ្នកណាជាគ្រាន់តែអូសកាត់វីដេអូយើងអ្នកណាចូល view យើងដឹងទាំងអស់អញ្ចឹងអានេះគឺជាការដែលយើងផុសកុំផុសច្រើនជ្រុលយើងត្រូវដឹងថាមិនបានឲ្យផុសច្រើនជ្រុលមិនបានយើងអត់ផុសវាប៉ះពាល់ដែរអញ្ចឹងយើងត្រូវយល់អញ្ចឹងអានេះគឺជាចំណុចតតូនទៅនឹងការផុសរុកអញ្ចឹងវាមាន2អញ្ចឹងចំពោះដែលអ្នកធ្វើការអ្នកខ្លះឆ្ងល់ខ្ញុំនេះខ្ញុំរវល់ទៅធ្វើការហើយពេលខ្លះម៉ោង8គឺម៉ោងធ្វើការយើងត្រូវតែមានការផុសរូបការពិតវាមានកន្លែងសិតម៉ោងនេះអញ្ចឹងខ្ញុំបង្ហាញវាមានការសិតម៉ោងសម្រាប់យើងស្រេចស្រេចឧទាហរណ៍ថាយប់នេះយើងទៅណេយប់ថ្ងៃសៅរ៍នេះយើងទៅណេអញ្ចឹងយើងរៀបចំរូបភាពរបស់យើងដាក់ដូន caption របស់យើងប៉ុន្តែយើងកំណត់ថ្ងៃទីនៅលើនឹងដល់ពេលដល់ម៉ោងវានឹងអប្រូឲ្យយើងឃើញវាផុសអូតូហ្មងយើងចូលក្នុងរូបនេះមកយើងចូលក្នុងផេកធម្មតាបន្ទាប់ពីយើងចូលក្នុងផេកមកឧទាហរណ៍មួយអនអសមានរូបទីណាក្រុមមើលរូបសិនឧទាហរណ៍ថាចង់ផុសរូបនឹងមួយប៉ិនអើយនេះខ្ញុំចង់ផុសរូបនេះមួយនៅថ្ងៃអាទិត្យឬក៏ថ្ងៃច័ន្ទនៅពេលដែលខ្ញុំចង់ផុសរូបអញ្ចឹងខ្ញុំសរសេរ caption អីហើយចុចលើនេះអូទៅបាត់ទៅតែនិយាយទៅបាត់វាមានកន្លែងយើងរៀបចំវាចឹងវាមានកន្លែងសិតម៉ោងវាចឹងយើងសិតម៉ោងថាម៉ោងប្រមាណថ្ងៃទីប្រមាណដែលយើងត្រូវផុសរូបនឹងត្រណាបាត់ហើយវាមានកន្លែងវាណាឈប់ឈប់អានេះអត់ដូច Android អូអាយអីត្រូវ Androidបើមានអាអ្នកនេះធ្វើបានអា iPhone អត់មានកន្លែងដាក់វាមានអាកន្លែងរីដលវាគឺយើងដាក់កំណត់ចំនួនម៉ោងដែរនេះគឺដល់ម៉ោងដល់ពេលវាគឺវាផុសអូតូហ្មងចំពោះ Facebook ក៏មានដូចគ្នា
Facebook ក៏មាន app មួយគឺ Buffer អាហ្នឹងក៏មានកំណត់ដូចគ្នាប៉ុន្តែយើងត្រូវបង្កើត account មួយយើងបង្កើតមកយើងដាក់រូបយើងសេរូបសេ post caption មកយើងកំណត់ថ្ងៃទីកំណត់ទាំងម៉ោងអីទៀតអញ្ចឹងដល់ម៉ោងដែរវានឹង post រូបហ្នឹងខ្លួនឯងអាហ្នឹងគឺជាសម្រាប់អ្នកដែលគាត់រវល់ធ្វើការគាត់អាចប្រើអាហ្នឹងក៏បានដែរកុំឲ្យគាត់ថាម៉ោងធ្វើការគាត់រវល់តែចុចគួយផុសរូបគេអត់បានផុសក៏វាមិនកើតដែរបើយើងអត់ផុសរូបគេថាលោកអនឡាញដូចបាត់ហាងអញ្ចឹងត្រូវអង្គុយចុចប៉ុន្តែយើងក៏មានកម្មវិធីវាដែរទាំង page ទាំង Facebook គឺមានកម្មវិធីសម្រាប់ឲ្យយើងសរសេរហើយយើងផុសណាគួយបាត់ភ្លេងមួយទៀតទៀតតងនឹង lifestyle មួយទៀតគេហៅថាផុសលក់ដូចមិនលក់អ្នកដល់ហើយយល់ទេផុសលក់ដូចមិនលក់ឡាយលក់ដូចមិនឡាយលក់ឧទាហរណ៍ថាគេឡាយមកគឺគេ make up សួរថាការហ្នឹងគឺជាការលក់អត់គឺជា lifestyle របស់គេឧទាហរណ៍ថា make up ប្រើម៉ែរួយ cushion ប្រើការពារកម្ដៅថ្ងៃឲ្យបានយកឲ្យបានមកតាមខ្លួនទៀតឬក៏ពេល live video យើងយកមកមកកញ្ចក់យើងលាយយើងឡាយវីដេអូពីការបរៀនអីផ្សេងផ្សេងប៉ុន្តែយើងមិនមិនមកជាការលក់ថាអូខ្ញុំលក់ខូឡាជែនខូឡាជែនញ៉ាំទៅដើម្បីជំនួយស្បែកជំនួយអីយើងគ្រាន់តែថាអូខូឡាជែនញ៉ាំទៅឆ្ងាញ់ញ៉ាំទៅស្បែកសសួរថាជាការលក់ហេសួរថានេះខូឡាជែននេះមកប្រអប់របស់វាមាន15កញ្ចប់មកកញ្ចប់38ដុល្លារពីកញ្ចប់75អាបៀបឡាយលក់លំលក់ដូចនេះខ្លះគាត់ទៅដើរទៅដើរលេងនៅកន្លែងឆ្ងាយឆ្ងាយគាត់កាន់លេការពីកម្ដៅថ្ងៃមកគាត់ផុសរូបមួយខ្លួនគាត់ហើយទៅទីណាក៏មិនភ្លេចជាមួយនឹងលេការពីកម្ដៅថ្ងៃនឹងដែរវាជួយស្អិតមុខរបស់យើងអត់ខ្មៅស្អាតមានភាពជឿជាក់សួរថាជាការលក់អីអានឹងគឺជា lifestyle របស់គេមួយដែលថាមើលទៅវាជាទីចាប់អារម្មណ៍យើងផុសលក់ពេកក៏ច្រេញដែរប៉ុន្តែនៅពេលដែលយើងប្រាប់គេបិទនេះគេនឹងស្វែងយល់ថាអូអានឹងគឺកាក់លេការពីកម្ដៅថ្ងៃណោះចេះគេអាចចូលទៅមើលអ្ហាពេលខ្លះគេទៅមើលអង្គការដែលអ្នកនោះផុសលក់តម្លៃម៉ាស់ណោះ15គេអាចចូលទៅមើលការពីកម្ដៅថ្ងៃបានល្អណាគឺជា lifestyle របស់យើងពេលយប់អីពេលយប់ខ្ញុំមិនដែលភ្លេចទេជាមួយនឹង Gold Diamond Serum ប្រើទៅគឺមុខឡងស្អាតមិនមែននិយាយថា Gold Diamond Serum មកប្រអប់តម្លៃរបស់វាគឺ25ដុល្លារមានថែមជាសាប៊ូមាសមួយអត់ទេអញ្ចឹងការដែលលក់ដូចមិនលក់គឺជាចំណុចមួយដែលយើងត្រូវធ្វើដូចគ្នាអ្នកអរគ្នាត្រូវរៀបចំឡើងវិញអ្នកដែលអត់ទាន់មានបិទម៉ាស់ចុះអើយបិទម៉ាស់ទៅតយៈស្រួលជួយស្បែកមុខបានសម្រាប់ពីបិទចិត្តពុលអីផ្សេងផ្សេងអានោះគឺជាការរៀបចំរបស់យើងអ្នកដែលយើងផុសរូបណាខ្លួនឯងជាមួយនឹងរូបជារូបដែលតារាគឺរូបខ្លួនយើងជាទីចាប់អារម្មណ៍ជាងជាទីចាប់អារម្មណ៍ជាទីជឿជាក់របស់ភ្ញៀវជាងចឹងអ្នកអរគ្នាត្រូវយល់ពីអ្វីដែលគេហៅថា lifestyleអបិថាលក់ដូចមិនលក់លក់ដូចមិនលក់មកតើដូចជាមានប្រកាសលក់ទេប៉ុន្តែដូចលក់ចឹងតបមកទៀតយើងបញ្ចប់ពីការផុសរូបហើយយើងចូលដល់មួយទៀតគឺការឡាយវីដេអូការឡាយវីដេអូគឺជារឿងសំខាន់មែនទែនហ្មងវាក្បោះក្បាយជាងការដែលយើងផុសរូបផុសរូបពេលខ្លះយើងខ្ជិលសេសេនេះមួយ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 យើងពិបាកក្នុងការសរសេរតែបើយើងឡាយវីដេអូអីគប់សំនឹងយើងបានសរសេរផុសរូបហើយគប់សំនឹងការប្រើប្រាស់របស់យើងទៀតធ្វើឲ្យកាយឡាយវីដេអូរបស់យើងគឺនិយាយទៅបានយ៉ាងរលូន
ខ្ញុំដឹងថាការ live វីដេអូរបស់មនុស្សម្នាក់គឺភាគច្រើនគឺអត់ហ៊ាន live វីដេអូទេវាជារឿងគួរឲ្យខ្មាស់វាគួរជារឿងឲ្យគួរឲ្យភ័យព្រោះខ្ញុំក៏ធ្លាប់ឆ្លងកាត់ដំណាក់កាលនោះដូចគ្នាមិនមែនកើតមកមនុស្សម្នាក់ម្នាក់ចេញមកចេះ live ទេអត់ទេមិនថាកើតមកគឺចាប់ដើមលក់ព្រមចេះ live ព្រមអត់ទេគឺមានពីការរៀនសូត្រដូចគ្នាអញ្ចឹងការ live វីដេអូអ្នកនរគ្នាជំហានទី1គឺតេតងទៅនឹងពលឺរបស់យើងសេរីចំគ្រប់ប្លង់តាប្លង់ណាដែលយើងមើលទៅកន្លែងឃើញស្អាតជាងគេសេរីវាសិនរៀបចំវាសិនដាក់ប្លង់នេះប្លង់នេះប្លង់នោះជាផ្សេងអំពូលភ្លើងនេះពូភ្លើងរបស់យើងវាច្រាននេះចំលើពីក្បាលហ្នឹងគឺឃើញស្អាតជាងមើលទៅឃើញរូបភាពរបស់យើងច្បាស់ជាងយើងដាក់មកពីចំហៀងពីមុខឬក៏ពីក្រោយនេះចំពីលើពេលច្រើនគឺឃើញរូបភាពយើងច្បាស់ហើយស្អាតអញ្ចឹងការ live វីដេអូទី1អ្នកនរគ្នាត្រូវយល់ថាការ live វីដេអូគឺជាការចែករំលែកការ live វីដេអូរបស់យើងនេះចេញមកនេះគឺដើម្បីអតិជននេះបានឃើញបានយល់បានដឹងពីអត្ថប្រយោជន៍របស់ផលិតផលរបស់យើងនេះថាផលិតផលរបស់យើងប្រើទៅវាបៀបម៉េចមានសារៈប្រយោជន៍អីខ្លះបាត់អីខ្លះប្រើទៅដំណាក់កាលរបស់វាប្រើទៅវាត្រូវជួបនឹងអីខ្លះដំណាក់កាលណាដែលវាចេញមុនកបសាច់ដំណាក់កាលណាដែលថាអត់ចេញមុនដំណាក់កាលណាដែលព្យាបាលជាប់ដំណាក់កាលណាដែលប្រើការពារកម្ដៅថ្ងៃមាន2ជម្រើសជូនអតិជនទៀតអញ្ចឹងគាត់មើលគាត់មើលការ live វីដេអូរបស់យើងប៉ុន្តែសុំចិត្តថាកុំឲ្យថាចង់ឲ្យការ live វីដេអូ live ភ្លាមលក់ដាច់ភ្លាមបើសិនអ្នកនរគ្នារំពឹងថាបើបាន live វីដេអូភ្លាមលក់ដាច់ភ្លាមនៅពេលដែលអ្នកនរគ្នា live ឲ្យលក់ដាច់អ្នកនរគ្នានឹងគិតថាហើយ live ក៏ដូចមិន live live ក៏ប៉ុណ្ណឹងមិន live ក៏ប៉ុណ្ណឹងមិន live ទៅល្អជាងដូចមិនរួចទៅតែ live ថ្មីថ្មីនេះនៅពេលដែលយើងគិតអីមួយយើងគិតថាជំរើសរបស់យើងនេះត្រឹមត្រូវយើងគិតថាអូយើងឈប់ live នៅពេលដែលយើងបើក Facebook ពឹកយើងនឹងឃើញអ្នកដែរហ្នឹងអ្នកហ្នឹងអត់ live វីដេអូក៏លក់ដាច់ដែរអញ្ចឹងអញមិនបាច់ live ទេតើចាក់កវ៉ាគេនឹងនាំយើងទៅរករូបភាពហ្នឹងដែលយើងកំពុងឲ្យគិតដើម្បីមក confirm យើងដើម្បីមកដល់វិស័តយើងថាយើងជ្រើសរើសអញ្ចឹងមែនអត់ឬក៏យើងតតុនទៅតាមហ្នឹងមែនអត់តែបើយើងសម្រេចចិត្តថាអឺ live នេះមិនមែនជាការ live ដើម្បីតែលក់ដាច់លក់ដាច់យើងមិនមែនដោយផលិតផលដតីដែលថា live លក់អូក្នុង live បញ្ចុះ diamond ឬក៏ gold diamond serum $25ទីថ្ងៃនេះលក់តែ10ដុល្លារលក់ឲ្យតែ10អ្នកដបងអ្នកអត់កំងទិញគឺអត់មិនមែនទេផលិតផលយើងគឺមិនមែនជាដូចនឹងទេផលិតផលរបស់យើងគឺលក់មានក្រុមមានធីមយើងអត់មែនលក់តែឯងយើងមិនមែនក្រុមហ៊ុនមួយនោះលក់តែឯងចង់បញ្ចុះប្រមាណចង់តម្លើងតម្លៃប្រមាណបញ្ចុះប្រមាណសាច់តែក្បាលវាយើងទេយើងលក់គឺមិនមែនដើម្បីតែខ្លួនឯងយើងចូលក្រុមហ៊ុនរួយ Infinity គឺយើងការងារជាធីមអត់មែនអ្នកឯងលក់ប៉ុណ្ណេះអ្នកនោះលក់ប៉ុណ្ណេះខ្ញុំមកត្រូវតែលក់អានេះថោកជាងគេបើខ្ញុំលក់ដាច់អានឹងគឺអារម្មណ៍របស់អ្នកនរគ្នាគឺអត់ជឿជាក់លើខ្លួនឯងហើយអត់ជឿទៀតថាខ្ញុំលក់តម្លៃពេញទៅគេអត់ទិញខ្ញុំទេតម្លៃពេញគេទិញអ្នកផ្សេងតើខ្ញុំបញ្ចុះឲ្យគេ25ខ្ញុំលក់តែ20ម៉ឺនអញ្ចឹងគេដឹងអត់ទិញខ្ញុំគឺជាអារម្មណ៍តែខ្វះខាតបំផុតមកពីអ្នកនរគ្នាខ្វះខាតបើអ្នកនរគ្នាប្រើការបញ្ចុះតម្លៃ13ទៀតទីអតិជនតែបើអ្នកនរគ្នាមានទំនុកចិត្តលើខ្លួនឯងហីអត់ទេតម្លៃប៉ុណ្ណឹងក៏ខ្ញុំលក់បានព្រោះជាតម្លៃស្តង់ដារតម្លៃទូទៅរបស់ក្រុមហ៊ុនណៃ
25ថាំសាប៊ូមាសម្ដុំឲ្យគាត់បញ្យល់ថាអងសាប៊ូមាសវិញចេះគុណរយៈវាវិញចេះអូញ៉ាំតោះសិនស្អកក៏ឆ្ងាញ់ខលចិនរបស់យើងគឺឆ្ងាញ់មែនតើហ្មងអញ្ចឹងនៅពេលដែលយើងអីមិញនិយាយដល់ LINE ណោះនិយាយភ្លេចហ្នឹងមកការលុបចេះតែ LINE អញ្ចឹងការ LINE វីដេអូរបស់យើងមិនមែនជាការបិទការលក់ដូចផលិតផលដតីទេយើងចេញមកដើម្បីអតិឲ្យគេអតិជនដឹងថាយើងជាអ្នកលក់ផលិតផលអីផលិតផលរបស់យើងប្រើទៅបៀបមិនខ្លះមានទូនាទីខ្លះយើងមានលក់ផលិតផលអីខ្លះមានលក់ជាផលិតផលមានម៉ាស់មានថ្នាំ Viber មាន Collagen ដើម្បីអតិជនដឹងដើម្បីអភិវឌ្ឍខ្លួនយើងការ Live វីដេអូគឺវាមានពិតជាមានសារៈសំខាន់មែនតើហ្មងទី1ជំរុញការលក់របស់យើងឲ្យកាន់តែខ្លាំងទី2ធ្វើអតិជនស្គាល់យើងកាន់តែច្រើនទី3ធ្វើឲ្យការវិវត្តខ្លួនរបស់យើងកាន់តែទៅមុខទី4គឺចំណេះដឹងរបស់យើងក៏កាន់តែអាប់ដេតជាងមុនដែរបើអ្នកនរគ្នាអត់ចេញការ Live ទេរូបសម្បត្តិការតុបតែង Make up របស់យើងគឺនៅដដែលអត់អាប់ដេតទៅណាយនៅប៉ុណ្ណឹងឬក៏លើនឹងតិចតួចប៉ុន្តែបើសិនតែយើងបានចេញមក Live អូកាលពីមុនអញ Live លើវីដេអូមុនដូចស្លៀកពាក់ដូចអត់សូវសមទេពេលទៅចងសក់ដូចអត់សូវស្អាតទេលើក្រោយសាក់តលាក់ម្ដងមើលសាក់នោះរួញម្ដងមើលស្លាក់ស៊ីរ៉ូបម្ដងមើលស្អាតមកយើងមើលការនិយាយរបស់យើងទៀតអូយការដែលនិយាយលើកមុននេះខ្ញុំនិយាយតែនេះខុសលើកនេះខ្ញុំត្រូវកែចំណុចនេះបើយើងផុសយើងដឹងដែរយើងត្រូវកែតិចតួចប៉ុន្តែមិនដូចការ Live វីដេអូទេការ Live វីដេអូយើងនឹងបាននិយាយហើយយើងអភិវឌ្ឍខ្លួនឯងបន្តទៀតអភិវឌ្ឍទាំងចំណេះដឹងយើងមិញបន្តបងគាត់ជាការ Live លក់ធម្មតា Live លក់ធម្មតាពេលយូរទៅយើងស្វែងយល់ថាអូការដែលយើងលក់ពីដំបូងទំរំតែយើងមកដល់ចំណុចនេះតែយើងឆ្លងកាត់អីខ្លះឆ្លងកាត់ប្តីមិនយល់ព្រមឆ្លងកាត់ម៉ាក់ក្មេកមិនយល់ព្រមឆ្លងកាត់កូនមួយចេះមួយយើងដឹងពីការឆ្លងកាត់នៅពេលដែលយើងឆ្លងផុតយើងអាចចែករំលែកបទពិសោធន៍របស់យើងនេះឲ្យទៅអតិជនឲ្យទៅតំណាងចែកចាយឲ្យទៅអ្នកដែលគេអត់ទាល់បានឆ្លងកាត់នេះវាអាប់ដេតចេញមកឲ្យយើងមានពាក្យនិយាយអញ្ចឹងការ Live វីដេអូគឺសំខាន់មែនតើហ្មងបងអ្នកអរគ្នាដូចខ្ញុំធ្លាប់និយាយតញយហើយថា Mark Zuckerberg បង្កើត Facebook នឹងមកគឺដើម្បីឲ្យយើងមនុស្សម្នាក់ខ្លាយទៅជាតារាមិនមែនតារាទៅប្រៀបនឹងសុខពិសីអស្គុណកញ្ញាអីទេជាតារាក្នុងការលក់របស់យើងនេះតារាបែបផ្សេងពីមុនឯតតម៉ែដល់ខ្ជាមកហើយតារាឥឡូវទេតារា Facebook បានអញ្ចឹងនេះក៏ដូចខ្ញុំធ្លាប់និយាយហើយអញ្ចឹងយើងក៏ត្រូវត្រៀមមួយទៀតដែរអានឹងគឺជាកលឹះសំខាន់បំផុតហ្មងដែលយើងត្រូវយល់ដឹងអំពីភ្ញៀវភ្ញៀវគឺមានច្រើនប្រភេទតែខ្ញុំធ្លាប់និយាយឡាញមុនដែរភ្ញៀវអ្នកមានអ្នកខ្លះគឺគាត់ខលតែហ្មងគាត់ខលទៅមកតែអូនបងកំងឈុត45អូនបងកំងហ្វូមអូនបងកំងនេះកំងនោះដោយសារគាត់បានមើលរយៈការ Live វីដេអូរបស់យើងគាត់យល់ថាអូដៃមិនក្រឹមនេះព្យាបាលអីខ្លះគាត់យល់
គោលនេះជាបាយខ្លះគាត់កំងតិញហ្មងអតិជនខ្លះអត់ទេគាត់ខលមកយើងគាត់ឆានមកយើងគឺដើម្បីសួរបន្ថែមដើម្បីឲ្យយើងជាអ្នកលក់នឹងជំរុញបន្ថែមជំរុញបៀបម៉េចបើសិនជាគាត់ខលឆានមកយើងថាបងផលិតផលដៃមិនគ្រីមល្អអត់បងល្អតាអូនខ្ញុំចង់ដឹងពីតួនាទីរបស់វាតិចមកបងយើងរាយរ៉ាប់ឯងឡើងឡើងតែបើយើងរាយរ៉ាប់អ៊ូអ៊ូគាត់អត់ទុកចិត្តយើងទេគាត់អត់ទុកចិត្តយើងគាត់អាចនឹងបងអរគុណច្រើនណាស់ចាំថ្ងៃក្រោយចាំខ្ញុំទៅទិញសញ្ញានេះគឺជាសញ្ញាបញ្ជាក់ថាយើងបរាជ័យក្នុងការទំនាក់ទំនងជាមួយអតិជនអ្នកនឹងហើយយើងអាចបានបិទការលក់ចេះបិទក្នុងការលក់ដែលអតិជនឆាប់មិនស៊ូយើងយើងត្រូវមើលចំណុចខ្លួនឯងថាតើនឹងមកពីអីចំណុចនេះមកពីអីមកពីយើងផ្ដល់ប្រឹក្សាឲ្យភ្ញៀវមិនបានពេញលេញឬក៏មកពីមូលហេតុយើងត្រូវរកចំណុចខ្លួនឯងឲ្យឃើញចាសួស្តីកំហែងអូនសួស្តីអញ្ចឹងនៅពេលដែលនឹងភ្ញៀវគឺចោលដឹងជំរុញបន្ថែមជំរុញផ្ទេចំណងផ្ទេអាការដែលយើងយល់ថាដៃមិនគ្រីមនេះល្អប៉ុណ្ណានេះផ្ទេទៅឲ្យអតិជនតែគាត់កំពុងតែចាប់អារម្មណ៍គាត់មិនមែនសុកសុកឆាតមកយើងគាត់មិនមែនមានពេលទំនេរដែលឆាត100យើងនឹងទេដោយសារគាត់ចាប់អារម្មណ៍ហើយបានគាត់ឆាតមកដូចយើងប៉ុន្តែបើសិនជាយើងខឹងគេអីបើសិនជាយើងថាហើយថ្ងៃនេះសយណាស់មានអ្នកឆាតហើយអត់ទិញដល់ថ្ងៃនេះអត់ដាច់សួរថាអ្នកច្បាប់ស្រុកទាញគេប្រើអញ្ចឹងមែនអត់ថាតាំងពលឹមនឹងវាធ្វើឲ្យយើងលក់ដាច់មែនអត់អានោះគឺដោយសារតែផ្នត់គំនិតរបស់យើងគឺប្រកាន់មកអញ្ចឹងដល់ពេលថ្ងៃហ្នឹងលក់អត់ដាច់មែនតាមថាដោយសារតែមួយនឹងវាឆាត100អញវាអត់ទិញទេវាបានតែសួរឲ្យចោលអញ្ចឹងអ្នកផ្សេងមកក៏សួរចោលដូចគ្នាមកពីផ្នត់គំនិតរបស់យើងដូចនេះខ្លះមានតែឆ្លោះមួយភ្ញៀវទៀតសួរថាឆ្លោះមួយភ្ញៀវនឹងបានអីមកវិញគេឲ្យយើងត្រូវចាត់ទុកថាបើសិនជាយើងលក់ផលិតផលនេះឲ្យភ្ញៀវនៅថ្ងៃនឹងបានគាត់ជាអតិជនរបស់យើងប៉ុន្តែបើសិនតែគាត់ចូលមកហើយឆាតមកយើងមកហើយប៉ុន្តែគាត់អត់បានទិញគឺជាញាតិរបស់យើងតែបើសិនជាយើងនេះហើយឆាំអញហាក់ទិញស៊ូនោះហាក់ទិញឆ្លោះមួយភ្ញៀវឬក៏ដល់ហាងហើយស្ដេភ្ញៀវទៀត10ឆ្នាំទៀតហើយក៏ស៊ូហើយមិនទិញហ៎ហាក់ដឹងបលឹមមកស៊ូអញ្ចឹងហើយស៊ូហាក់ទិញអញ្ចឹងហើយ20ឆ្នាំទៀតឬក៏គាត់ស្លាប់ទៅវិញក៏គាត់មិនជន់ហាងនឹងទៀតដែរហើយគាត់ក៏មិនឆាតរកយើងនឹងទៀតដែរតាស៊ូថានៅពេលដែលគាត់និយាយទៅកាន់មិត្តភក្តិគាត់ទៅកាន់អ្នកជំនាញខ្លួនគាត់ស៊ូថាយើងនេះបានផលអីមកវិញបានផលអីមកវិញដែលយើងទៅឆ្លោះមួយភ្ញៀវនេះត្រូវចាំដូចខ្ញុំនិយាយអញ្ចឹងបើអតិជនគាត់ទិញគាត់គឺជាអតិជនរបស់យើងតែបើគាត់មិនទិញគឺជាញាតិរបស់យើងគាត់មិនទិញថ្ងៃនេះប៉ុន្តែគាត់ត្រូវអរគុណគាត់ដែរដែលគាត់ចំណាយពេលវេលារបស់គាត់នេះឆាត100យើងចំណាយពេលវេលារបស់គាត់អញ្ជើញមកដល់ហាងរបស់យើងអរគុណគាត់ថ្ងៃនេះគាត់មិនទិញប៉ុន្តែថ្ងៃក្រោយគាត់នឹងមកទិញដូចគ្នាគាត់បានជ្រុលជ្រាបយើងបានបញ្យល់ចេះមួយចេះមួយគាត់អាចមិនស្ដាច់ទិញថ្ងៃនេះប៉ុន្តែថ្ងៃណាមួយក៏សន្តានចិត្តរបស់យើងនេះដែលយើងអរគុណគាត់ក៏បានជ្រាបចូលទៅក្នុងអនុសម្បញ្ញៈរបស់គាត់ដែរថាគាត់ចាំអត់ភ្លេចទេបើគាត់មិនបានទិញទេគាត់នឹងណែនាំកូនគាត់ប្អូនគាត់បងប្អូនគាត់មិត្តភក្តិគាត់100យើង
ើញថាចំណេញបានចំណេញអស់មិនចំណេញថ្ងៃនេះប៉ុន្តែវាចំណេញដល់ថ្ងៃក្រោយកុំមើលតែលទ្ធផលថ្ងៃនេះត្រូវមើលលទ្ធផលថ្ងៃមុខទៀតនេះត្រូវមើលថ្ងៃហ្នឹងទៀតមិនមែនគេមិនទិញឲ្យមុខកំមើកំមើតើតាអតិជនទិញបានយើងសប្បាយចិត្តណាឲ្យតែមានអតិជនឆាត់សួរគឺជាចំណុចចាប់អារម្មណ៍របស់គេមកលើផលិតផលយើងហ្នឹងត្រូវយល់ចំណុចហ្នឹងមួយទៀតអញ្ចឹងភ្ញៀវខ្លះគាត់ក៏ឃើញយើងលក់គាត់ចូលមកសួរលក់អីខ្ញុំមានលក់នេះអញមិនដែរឃើញផងហ្នឹងខ្ញុំមិនដែរឃើញផងនេះផលិតផលរបស់ក្រុមហ៊ុន Royal Infinity តម្លៃវាមិនមែនដែរ20ដុល្លារថ្លៃម្លេះ20ដុល្លារខ្ញុំទិញផលិតផលអីផ្សេងតន្ថឹម20000 15000 10000អីបានដែរអានេះទូចមួយសោះ20ដុល្លារអានឹងសម្ដីភ្ញៀវចុះសួរថាយើងជាអ្នកលក់នេះសួរថាយើងជាអ្នកលក់នេះឆ្លើយដូចម៉េចទៅគាត់បើសិនអ្នកនរគ្នាថាបើមិនទិញក៏អត់ទៅតម្លៃខ្ញុំលក់គឺប៉ុណ្ណឹងតែបើសិនជាយើងនិយាយថាផលិតផលនឹង20ដុល្លារមែនប៉ុន្តែវាមានតួនាទីច្រើនតួនាទីរបស់វាគឺមិនថាមុខមុនមុខជាប់មុខអាចរុយឬមុខមានបញ្ហាទេគឺគាត់អាចព្យាបាលបានធ្វើតែមកខ្លងឲ្យឃើញផ្លែច្រើនមែនតើដែលផលិតផលរបស់អ្នកដតីគឺมันអាចប្រើបានដូចទេអ្នកខ្លះយើងទិញម្ដង10000ម្ដង20000មែនរាប់ខាតតើឃើញប្រសិទ្ធភាពផងទី1គាត់ចំណាយទាំងពេលវេលាទី2ចំណាយទាំងថវិកាមិនថាច្រើនតែពេលវេលារបស់គាត់ផ្លូវចិត្តរបស់គាត់ដែលគាត់ពិបាកចិត្តនេះតែប្រើបានផលនេះតែបើប្រើផលិតផលរបស់យើងត្រឹមតែ20ដុល្លារយើងឆាប់បានឃើញបានផលអ្វីដែលពិសេសគឺអត់មានផលប៉ុលទៅថ្ងៃមុខជួបផលិតផលផ្សេងប្រើស្អាតនេះកលាស់ខែកលាស់ឆ្នាំក្រោយមុខរបស់អ្នកទាំងអស់គ្នាទៅជាក្រហមស្ដាងឡើងសរសៃតើអីនេះគឺជាតែអ្វីដែលយើងរំពឹងទុកឯងអត់ទេយើងត្រូវនិយាយឲ្យភ្ញៀវយល់ថា20ដុល្លារហើយនឹងគុណសម្បត្តិរបស់អាគុណប្រយោជន៍របស់ដៃមិនក្រៀមគឺវាលើសអា20ដុល្លារទៀតថ្ងៃនេះគាត់អត់ទិញថ្ងៃក្រោយនៅពេលដែលគាត់ប្រើផលិតផលនោះទៅគាត់បានផលឯងគាត់នឹងងាកមកប្រើផលិតផលយើងដូចគ្នាយើងដូចគ្នាឃើញអត់អត្តន័យខ្លះពាក្យសម្ដីខ្លះអត្តន័យមានទៅនៃដូចគ្នាប៉ុន្តែការនិយាយខុសគ្នាក៏លទ្ធផលចេញមកខុសគ្នាដែរគឺចេញមកខុសគ្នាចឹងការដែលយើងបានស្វែងយល់ពីអតិជនការដែលយើងចេះឃ្លាចិត្តនេះគឺជារឿងសំខាន់មែនទែនហ្មងវាមិនមែនថាយើងជាអ្នករៀនច្បាប់ស្រូបទាញហើយត្រូវតែរៀនដាក់ថាខ្ញុំនេះត្រូវតែជួបភ្ញៀវនេះត្រូវតែជួបភ្ញៀវប្រភេទខលមកឲ្យទិញខ្ញុំត្រូវជាមនុស្សដែលជួបប្រភេទភ្ញៀវខលមកឲ្យទិញអត់ទេតាមធម្មតាចក្រវាឡតែងតែផ្ញើប័ណ្ណពិសោធន៍ដល់យើងខ្លះខ្លះដើម្បីឲ្យខ្លួនរបស់យើងនេះរឹងមាំវាកុំតែជួបខ្លះទេប៉ុន្តែកុំឲ្យជួបមួយថ្ងៃវាបណ្ដោយឲ្យយើងនេះតលតុនទៅតាមថ្ងៃហ្នឹងឧទាហរណ៍យើងជួបថ្ងៃហ្នឹងថ្ងៃហ្នឹងដឹងតាសោយហ្នឹងអញដោយសារតែអ្នកហ្នឹងឆាតអត់ទេយើងជាអ្នកកំណត់ឲ្យខ្លួនឯងទេមិនមែនភ្ញៀវម្នាក់ហ្នឹងជាអ្នកកំណត់ទេយើងវាឆ្នាំអញ្ចឹងចូលចិត្តថាពេលព្រឹកគឺជារឿងដែលសំខាន់ការពិតការលក់ដូរការរកស៊ីពេលណាក៏សំខាន់ទាំងអស់ចាអូនចាចាំចាប់ចាំមើល
ញ៉ាំតិចទៀតសិនស្អកអានេះគេថាលក់ដូចមិនលក់ដល់ហើយដល់ញ៉ាំនេះម៉ានអាយ៉ាបាន44នាទីដល់តាថ្ងៃនេះសម្រាប់ចំណុចថ្ងៃនេះដែលយើងត្រូវមកចែករំលែកគឺយើងយល់ដឹងត្រឹមភ្ញៀវមកកណ្ដប់សម្រាប់អ្នកដែលទៅចូលមកមើលឃ្លីបនេះដំបូងត្រូវចូលទៅមើល D1 សិន D1 ហើយបើយើងចូលមកដល់ D2 នេះយើងរៀបចំដំណើរការពេលដល់ D3 យើងនឹងចាប់ផ្ដើមរៀបចំដំណើរការនៃការលក់យើងនឹងរៀបចំវិធីពីការមโนអាការសម័យឃើញភ្ញៀវវិបិចមិនសម័យឃើញលក់ដាច់វិបិចមិនយើងនឹងមានដាក់ទៅតាម D វាផាយយ៉ាងយូរធ្វើ D5 នេះជាប់ឯវិធីសាស្ត្រក្នុងការលក់របស់យើងយ៉ាងយូរ D5 នេះពីមុនខ្ញុំគិតថាតើតូននឹងការបរៀនផេកទៀតប៉ុន្តែដូចវាអញ្ញែញ៉ៃផេកបរៀនទៅវាពិបាកបញ្យលបញ្យលអតិតូននឹងប៊ូតផេកអីវារៀងញ៉ៃញ៉ៃតិចពិបាកបញ្យលអត់កើតទេមិនដឹងចង់ក្តោបអាហ្នឹងប៉ុន្តែគ្រាន់ថាបើអ្នកទាំងអស់គ្នាខ្ញុំចង់តែផ្ញើសារមួយឲ្យអ្នកទាំងអស់គ្នាដែលបានចូលមើល live នេះអ្នកទាំងអស់គ្នាបើសិនអ្នកទាំងអស់គ្នាចាប់ដើមប្រើប្រាស់ផេកពីលើទៅវាល្អជាង Facebook ព្រោះ Facebook មិនធំតែ 5,000 នាក់ឯងតែបើផេកអីគឺទលំទលាយបំផុតប្រហែលក៏ផ្ទុកបានប្រហែលក៏ផ្ទុកបានតែអ្វីដែលសំខាន់គឺយើងនេះតែវាពិបាកឆ្លងកាត់បន្តិចដំបូងដំបូងព្រោះការដែលយើងឡាយពេលខ្លះអត់មានទាំងអ្នកមើលផងផេកបើ Facebook មានអ្នកមើលប៉ុន្តែវាគួផ្សំទៅនឹងការសាងកេរ្តិ៍ឈ្មោះរបស់យើងនេះអ្នកខ្លះគឺប្រើផេកហើយបោះបង់ផេកចោលប្រើ Facebook ប្រើហើយក៏ចូល Facebook នៅឃើញក៏ចង់ប្រើផេកតែខ្ញុំអត់ទេផេកអីទោះជាខ្ញុំឡាយផេក view តែមួយឬពីរក៏ខ្ញុំឡាយក្នុងផេកដែរផុសក្នុងផេកអីទោះជាអ្នកអត់មានអ្នកចំនួនរិទ្ធក៏ខ្ញុំត្រូវតែផុសក្នុងផេកដែរព្រោះខ្ញុំចង់ឲ្យដំណើរការរបស់ខ្ញុំពេលយូរទៅគឺខ្ញុំនិយាយរួមទៅដំណើរការលក់របស់ខ្ញុំគឺខ្ញុំមិនដែរលក់នៅលើ Facebook ទេខ្ញុំលក់តែនៅលើផេកទេ Facebook ខ្ញុំគ្រាន់តែយកទៅ share ចេញប៉ុន្តែផេកគឺខ្ញុំប្រើរហូតវាទលំទលាជាងស្រួលជាងយើងចង់ប្រើប្រាស់លុយដើម្បីប៊ូផលិតផលរបស់យើងគឺមានទៀតយើងចង់ឲ្យផលិតផលរបស់យើងដល់ដៃអតិថិជនគឺមានទៀតផេកខ្ញុំមិនដែរប៊ូផងចាស់ហ្នឹងហើយផេកខ្លះគឺអ្នកខ្លះអត់ដែរប៊ូទេប៉ុន្តែមួយរយៈហ្នឹងអ្នកដែលប្រើផេកផេកវាមានការអាប់ដេតបន្តិចអាប់ដេតបន្តិចអ្នកខ្លះគឺប៊ូផេកអត់ដែរដោយសារវាមានការអាប់ដេតប្រព័ន្ធវាបន្តិចអាហ្នឹងកែសម្រួលកែនៅក្នុងសម្រួលកុំព្យូទ័របានវាផោសទ្ធីវាទៅមានប្រែប្រួលអញ្ចឹងប៊ូអត់កើតវាប៊ូទៅវាអត់ឲ្យយើងទេចូលក្នុងកុំព្យូទ័រគឺអាចប៊ូបានកែសម្រួលតែបន្តិចឯងចំពោះផេកបើយើងយល់ដឹងពីវាគឺច្រើនប៉ុន្តែព្យាយាមឲ្យយើងនេះមានតែអត់ធ្មត់បន្តិចព្យាយាមទៅចាប់ផ្ដើមពីឥឡូវនេះចាប់ផ្ដើមពីឥឡូវនេះក្នុងការប្រើប្រាស់ផេកការបង្កើតផេកក៏វាមានភាពងាយស្រួលដែរវាអត់ដូចពិបាកឯងវាដូចយើងបង្កើត account Facebook មួយអញ្ចឹងប៉ុន្តែគ្រាន់ថាវាមានជាលក្ខណៈ standard មិននឹង standard វាមានតាំងពីលេខទូរស័ព្ទរបស់យើងវាមានទាំង concept របស់យើងថាផេករបស់យើងជាអ្នកលក់អីហ៎អ្នកលក់មាន beauty
មាន fashion មានអីគឺតាមប្រភេទរបស់នឹងហើយវាមាន caption របស់យើងសរសេរដូចផេកថ្មីអាផេកនេះអត់តមកដាក់ឯងមានលក់ផលិតផលរួយហើយនឹងរើសតំណែងចែកចាយគ្រប់ខេត្តខងចាអរគុណច្រើនអូនយើងមានសរសេរមានម៉ោងរបស់យើងមានកំណត់តម្លៃឧទោសថាផេករបស់យើងលក់តម្លៃប៉ុន្មានទៅគេដាក់ដុល្លារ1អញ្ចឹងមានន័យថាផលិតផលរបស់យើងគឺក្រោម10ដុល្លារបើសិនដុល្លារ2អញ្ចឹងគឺមានន័យថាផេករបស់យើងគឺលក់អីវ៉ាន់ពី10ដុល្លារទៅក្រោម99ដុល្លារអតិជនគេគ្រាន់តែចូលទៅអូផេកហ្នឹងគឺលក់តម្លៃពីចន្លោះនេះអញ្ចឹងផេកវាមានសារៈសំខាន់អញ្ចឹងចាអរគុណច្រើនចាំជួយស្គែនអញ្ចឹងការផេកបើយើងរៀនពីដំណាក់កាលវាឲ្យស៊ីជម្រៅមែនតែនវាមានតាំងពីការប្រមូលអតិជនគេបោះចំគោលដៅឧទាហរណ៍ថាយើងមានផលិតផលល្អមួយមែនយើងមានផលិតផលហ្នឹងគឺល្អជួយព្យាបាលអតិជនអាហ្នឹងគឺល្អជានុយរបស់យើងប៉ុន្តែអ្វីដែលសំខាន់នេះគឺយើងអាចបានផ្សព្វផ្សាយផលិតផលរបស់យើងដល់ទៅអតិជនដែលគេចាប់អារម្មណ៍ផលិតផលរបស់យើងយើងអាចបានទៅដល់ទេផ្សព្វផ្សាយអាចបានទៅដល់គេផងអញ្ចឹងពេលខ្លះយើងផុសមែនប៉ុន្តែវាអាចបានទៅដល់អតិជនហ្នឹងទេចាចែកលេខផេកហ្នឹងផងផេកហ្នឹងបើយើងចង់ស៊ីជម្រៅលម្អិតទៅតេតងនឹងប្រើកុំព្យូទ័រអូនព្រោះតាមធម្មតាបងឯងអត់ធ្លាប់ប៊ូផេកអត់ធ្លាប់ដឹងឯងពេលប៊ូផេកនៅក្នុងអូឌៀនរបស់យើងមាន13ជម្រើសហេចាំមើលណាពេលយើងប៊ូផេកនៅក្នុងហ្នឹងវាមានតែ3ជម្រើសឲ្យយើងឯងចាំមើលណាអញ្ចឹងអ្នកដែលថាអត់ទាន់ដឹងផេកទេស្ដាប់បណ្ដាបណ្ដាសិនទៅពូថោថាយើងប៊ូផុសនេះប៊ូផុសនេះមកអូយចុចខុសទៀតណាវាពិបាកបញ្យល់អាហ្នឹងបើចឹងទៅថតវីដេអូមិនស្រួលមើលអូចេនេះអូឌៀនរបស់យើងគេឲ្យជ្រើសរើសតែមានតែ3ដំណាក់កាលទេ People who like page អាហ្នឹងបើចឹងថេកហ្នឹងឃើញតែអ្នកដែល like page យើងទេចំណុចទី2គឺមនុស្សដែល like page យើងហើយនឹង friend របស់យើងឧទាហរណ៍ថាខ្ញុំនេះ like pageតែមិនគ្រីមអញ្ចឹងគ្រប់ friend របស់ខ្ញុំនឹងឃើញ audience ទី3គឺ people choose through target មានន័យថាយើងអាចជ្រើសរើស target បានឧទាហរណ៍ថាយើងជ្រើសរើសដូចខ្ញុំនៅបាត់ដំបងខ្ញុំចង់ឲ្យផលិតផលរបស់ខ្ញុំគឺរត់ជំនាញបាត់ដំបងប៉ៃលិនបទីមានជ័យសិមរៀបឬក៏ត្រឹមពោស័តអញ្ចឹងយើងមានកំណត់ខេតបានប៉ុន្តែចំពោះប្រើប្រាស់កុំព្យូទ័រវិញគឺវាមានលក្ខណៈពិសេសជាងនឹងលក្ខណៈពិសេសរបស់វាគឺត្រង់ថាមួយវិញឆ្ងាយទៅទៀតនេះតោះយើងប្រើប្រាស់ Facebook បណ្ដាប្រើជាមួយ Page យើងមានជ្រើសរើស Audience បានច្រើនទៀត Audience ដែលគេត្រូវជ្រើសរើសមកទៀតគេដាក់ចុចយើងចូលទៅ Audience ពុបវាមានឲ្យជ្រើសរើសចំនួនអតិជនប៉ុន្តែគេសិក្សាភាសាអង់គ្លេសដែលធ្លាប់មើលវីដេអូ Live របស់យើងចំនួន3វិនាទីចង់ប្រើ page data តែខ្ញុំអត់ចេះហ្នឹងហើយអូន page វារៀងសំញាំតិចប៉ុន្តែបើយើងព្យាយាមស្វែងយល់ពីវាបើយើងគ្រាន់តែយើងប្រើធម្មតាដូចណាណាលក់លេគាត់អាចដែរប៊ូផងអញ្ចឹងយើងមិនបាច់ព្យាយាមពីការប៊ូពួកបានដែរតែគាត់ថាការប៊ូគឺធ្វើឲ្យផលិតផលរបស់យើងមានអ្នកឃើញច្រើនមានអ្នកយូរច្រើនប៉ុន្តែគ្រប់ដែលយើងអ្នកដែលឃើញហ្នឹងវាច្រើនក៏មិនមែនជាគោលដៅចំណុចរបស់យើងជួនកាលផលិតផលរបស់យើងនេះជាប្រភេទគ្រឿងសម្អាង
ទៅជាទៅដល់ដៃអ្នកដថាគេចាប់ចូលចិត្តខាងចលនាចលនាវត្ថុទៅខាងអ្នកលក់ខោអាវខាងអីវាអត់ដល់ទៅដល់អតិជនដែលចូលចិត្តផលិតផលឬក៏ជាប្រភេទ skin care អាចបានទៅដល់អតិជននឹងទេតាមធម្មតា page ចេះ Facebook ចេះណាក្នុងរយៈពេលមួយឆ្នាំតិន័យរបស់វាគឺចាំទាំងអស់ថាយើងឡាច់ page ណាយើងចូលចិត្តរូបបែបណាគឺវាដឹងអញ្ចឹងយើងចូលដល់បង្កើត audience ណានៅពេលដែលយើងបង្កើត audience យើងចងកណ្ដោបពីអតិជនដែលធ្លាប់មើលវីដេអូរបស់យើងនេះមើលវីដេអូរបស់យើងចំនួន3វិនាទីរយៈពេលមួយឆ្នាំវាចងក្រងវាអាស្រ័យលើយើងជ្រើសរើសមួយឆ្នាំវាចងមួយកណ្ដោបតើអ្នកដែលថាធ្លាប់មើលវីដេអូរបស់យើង3វិនាទីមានចំនួនប៉ុន្មានអ្នកបន្តមកទៀតយើងចងអតិជននេះដែលធ្លាប់ឆាតមកយើងដែលធ្លាប់ទិញយើងនេះដែលធ្លាប់ឆាតមកចូលភេកយើងដាក់មួយកណ្ដោបទៀតចង់បាន2កណ្ដោបហ្នឹងណាអ្នកដែលថាធ្លាប់មើលពី 25% ទៅវារៀងតិចឯងភាគច្រើនយើងអត់ចង់ប៊ូសទៅអញ្ចឹងឯងមួយទៀតដល់ចូលដំណាក់កាលមួយទៀតគឺយើងមានជាកំណត់អាយុកំណត់អីអីដូចគ្នាបន្តមកទៀតវាមានលក្ខណៈកំណត់ជាប្រភេទ skin care skin care ក៏វាចែកចេញជា2ទៀតជាអ្នកលក់អ្នកលក់ហើយនឹងអ្នកចាប់អារម្មណ៍អញ្ចឹងទៅពេលដែលយើងចងមកកដប់នឹងមកអត់ផ្លេងយកទៅមកនៅពេលដែលយើងចងវាមកកដប់មកហើយចងបានមកកដប់អញ្ចឹងអ្នកដែលចូលចិត្តអា skin care ហ្នឹងគឺច្រើនមែនតើហ្មងរាប់លាននាក់ប៉ុន្តែហេតុអីបានជាយើងឲ្យចងអាអ្នកដែលធ្លាប់ឆ្លងកាត់មើលវីដេអូយើងអ្នកដែលធ្លាប់ឆាត់ចូលភេកយើងគឺវារួមបញ្ចូលនៅពេលដែលយើងយក skin care ហើយយើងបូកនឹងអតិថិជនដែលធ្លាប់ទិញផលិតផលយើងនឹងចូលទៅក្នុងហ្នឹងពេលយើងប៊ូសវីដេអូរបស់យើងនឹងបានទៅអតិថិជនដែលធ្លាប់ទិញផលិតផលរបស់យើងឬក៏តាក់ទងទៅនឹងអ្នកចាប់អារម្មណ៍ skin care ហ្នឹងវាចាប់អារម្មណ៍វាតាក់ទងនឹង skin care ហ្នឹងប៉ុន្តែចំពោះអ្នកដែលលក់អ្នកលក់ផេកអីចឹងអ្នកលក់ជាសេវាកម្មឧទាហរណ៍ថា insurance ចាស់ឬក៏អ្នកប្រើប្រាស់ផេកអីចឹងអាហ្នឹងគឺលក់បានតែម្ដងឯងមែនអត់ដូចអ្នកដែលថាយើងទិញផេកគេអញ្ចឹងគេលក់ផេកអញ្ចឹងនៅពេលដែលគេជ្រើសរើសសេវាកម្មអ្នកដែលចូលចិត្តផេកហើយគេនឹងដកចេញអ្នកដែលធ្លាប់គេមិនជ្រើសរើសអ្នកដែលឆាតមកទិញផេកឆាតមកយើងគេនឹងដកអ្នកដែលធ្លាប់ទិញសេវាកម្មយើងចេញអញ្ចឹងឲ្យវីដេអូរបស់គេនេះទៅដល់ចំនួនដែលអ្នកថ្មីថ្មីនេះឃើញអត់វាអញ្ចឹងណាវាមានអារម្មណ៍ថាវាទលំទលាយមែនតើហើយវាច្រាស់យើងបុសតាមទូរស័ព្ទនេះវាចេះទៅទេវាចេះទៅវាទៅវាមិនចំគោលដៅរបស់យើងសុទ្ធសឹកទេបើមានអ្នកសែច្រើនអ្នកអីច្រើនវាយូរដឹងវាយូរដឹងតែច្រើនអ្នករីតដឹងតែច្រើនប៉ុន្តែអ្វីដែលពិសេសហ្នឹងគឺវាដល់អតិជនគោលដៅរបស់យើងកាប់ពេត Facebook វាដឹងប៉ុន្តែគ្រាន់តែវាអត់ដល់ឲ្យផលិតផលរបស់យើងរត់ទៅដល់អ្នកហ្នឹងចេះណា Facebook ចេះណាប្រព័ន្ធរបស់វាគឺចេះគេប្រៀបធៀបដូចអ្នកដែលថាស្រប់មកហ្នឹងដូចអ្នកនេះហ្នឹងឃើញអត់អ្នកខ្លះប៊ូសផេកអត់មានតែអ្នកឆាតមកមួយផងអត់មានតែអ្នកខមមិនមួយផងមានតែ view ដោយសារផលិតផលរបស់យើងអត់ទៅដល់អ្នកដែលចូលចិត្ត skin care នឹងផងអត់ទៅចិត្តថែរក្សាសម្រស់នឹងផងទៅដល់ណាណៃណានេះដែលមានគេចាប់អារម្មណ៍នឹងផលិតផលរបស់យើងផងហ្នឹងឃើញវាខុសគ្នាអញ្ចឹងចាំមិនថាប្រើប្រាស់ផេកវាទៅលំទៅលាអញ្ចឹងអូយប៉ុន្តែអ្នកប្រើប្រាស់ផេកដែលគេចំណាយលុយហ្នឹង
ប៊ូម្ដងតំពាន់ក៏មានខ្ញុំអត់ដែរដោះប៊ូដោះច្រើនហ្មងទេខ្ញុំប៊ូវីដេអូពីច្រើន30ដុល្លារអស់ច្រើនហើយ5 10អីប៉ុណ្ណឹងឯងប៉ុន្តែការប៊ូរបស់យើងគឺវាតាក់ទងទៅនឹងផលិតផលតាក់ទងទៅនឹងការ make up របស់យើងគឺជាសំខាន់ខ្ញុំធ្លាប់ឆ្លងកាត់ឲ្យការប៊ូរពេកចំនួនលុយដូចគ្នាប៉ុន្តែការ make up ការស្លៀកពាក់របស់យើងខុសគ្នាអាខ្លះដាក់លុយតិចឯងដាក់លុយតិចឯងប៉ុន្តែការ make up របស់យើងការស្លៀកពាក់របស់យើងវិញហ្នឹងគឺស្អាតអញ្ចឹងចំនួន share ក៏ច្រើនចំនួន view ក៏ច្រើនវាច្រើនណាស់អញ្ចឹងបានថាវាមិនផ្ដោតទៅលើលុយនឹងទាំងស្រុងទេវាអាស្រ័យទៅលើយើងផងដែរតើការនិយាយរបស់យើងលះប៉ុណ្ណាតើការស្លៀកពាក់ផាត់មុខរបស់យើងគឺស្អាតប៉ុណ្ណាគឺវាតាក់ទងនឹងអានឹងទៀតពួកខ្ញុំឆ្លងកាត់ហើយអាខ្លះឯងហើយប៊ូឡើងច្រើនប៉ុន្តែអត់បានប៉ុនអាដែរយើងប៊ូត្រឹមតែ8ដុល្លារអីផងប៉ុន្តែ view ឡើងកប់ហ្មងដូចខ្ញុំប៊ូវីដេអូ2មើលការស្លៀកពាក់ខ្ញុំគិតថាការស្លៀកពាក់នឹងវាអត់ខុសគ្នាប៉ុន្មានទេប៉ុន្តែអាមួយ view ទៅដល់ 20.k ជាងអានោះដូចជា10អានោះដូចអាបាន10 view អត់ 10k ហ្នឹងចំនួនលុយគឺស្មើគ្នា15ដុល្លារដូចគ្នាប៉ុន្តែវាខុសគ្នាហើយអត់អញ្ចឹងបើសិនយើងជាអ្នកប្រើប្រាស់ page យើងចង់ boost page បើសិនយើងចង់ប្រើប្រាស់តែត្រឹមតែ Facebook យើងអត់ចេះប្រើ computer អត់ចេះកំណត់ audience នឹងទេអ្នកនរគ្នាស្លៀកពាក់ស្អាតអញ្ចឹងឲ្យលះលះក្នុងវីដេអូរបស់អ្នកនរគ្នានឹងមានអ្នក share ចេញទៅច្រើនចាំមើលណាខ្ញុំឲ្យវីដេអូអត់ចង់ដើរទេណាអានោះដល់ 20k ជាងចំនួនទឹកលុយដូចគ្នាហើយលោកព្រះចាចេញវីដេអូផងមកបានមើលអូយវាញ៉ៃញ៉ៃអូនអើយអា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 បកកើតអូឌៀននោះវាញ៉ៃញ៉ៃមកខាន់តែធ្វើចុចនេះចុចនោះបើអ្នកនេះមកមកខាន់តែបងធ្វើអាអូឌៀនមកកញ្ចប់នឹងណាមិនយប់អូនអើយខាន់តែចងអាអូឌៀនមកកញ្ចប់នឹងណាមិនយប់បាត់តរំចងវាហើយលើចងបានហើយអូឌៀននឹងប៉ុន្តែយើងមិនមែនចងអូឌៀន skin care ហើយដកចេញអ្នកដែលធ្លាប់ឆាតមកភេកយើងអត់ទេណាបោកបញ្ចូលយើងមិនមែនជាអ្នកលក់តែម្ដងណាយើងធ្វើលក់ម្ដងហើយមកទិញម្ដងទៀតអូយលោកម្ចាស់ពេលរោអញ្ចឹងរោមិនឃើញទេឈប់អូនេះនេះនេះខ្ញុំនេះអូយទឹកលុយដូចគ្នាតែនេះបានតា 2.1k ណា 2.1k នេះអានេះគឺ 20.3k សំបីតាកន្ទុយក៏លើសអានឹងដែរអានឹងចង់និយាយថា 2.3k ហើយអស់ទឹកលុយប៉ិនគ្នាហើយអានឹង 20.3k គិតមើលទៅអត់ស្មើនឹងកន្ទុយគេអីបាន 3k ប៉ិនកន្ទុយគេទៀតអត់បានចង់ចេះឡាយអូយចែឡាយនោះចាអញបកកាយនិយាយសឹងអីនោះអ្វីដែលសំខាន់គឺឆ្លងកាត់អត់ទៅចង់ពិតប្រកបគឺមកហើយអាឡាយវីដេអូអីទេចេញមកយើងដឹងពីសារៈប្រយោជន៍យើងដឹងពីគុណសម្បត្តិគុណវិបត្តិរបស់ផលិតផលហើយចេញមក
និយាយមកបាច់ខ្មាស់កាមេរ៉ាហើយកំបាច់ខ្មាស់មិនភ័ក្រចាត់ទុកថានិយាយតែឯងមិនបាច់ខ្វល់មិនក្របភ្នែកនឹងទេអ្វីដែលសំខាន់គឺយើងនិយាយចេញមកនិយាយហើយកុំរំពឹងដូចខ្ញុំធ្លាប់និយាយមុនហ្នឹងចឹងក្នុងវីដេអូហ្នឹងមានកុំរំពឹងថា live ភ្លាមលក់ដាច់ភ្លាមពេលយើង live លក់ដាច់អស់សង្ឃឹមអញ live ក៏ប៉ុណ្ណឹងមិន live ក៏ប៉ុណ្ណឹងចឹងមិនបាច់ live ទេប៉ុណ្ណឹងវាបានហើយប៉ុណ្ណឹងវាលមោមហើយអូកំមកអីវ៉ាន់ឯអូនខ្ញុំអត់ចេះកុំព្យូទ័រមកបងគាត់ចេះដូចគ្នាពេកពើពេកពើទៅហើយអត់តាន់បាននឹងពរិចំវាណងអាយសិតាអូនចាំបងបិទឡាយបើយើងអត់ចេះកុំព្យូទ័រធ្វើតែប្រើពេកយើងប្រើពេកទៅតាមទូរស័ព្ទដៃក៏វាមានភាពងាយស្រួលដែរអ្វីដែលសំខាន់របស់បងនិយាយចឹង make up មកផាត់មុខមកនិយាយឲ្យលះមកអីមកចេញទៅ share ចេញបដៅបដៅយើងយក Facebook យើង share ចេញមកយើងយក Facebook យើង share ចេញមកហើយបាត់ទៅអូនចេះលេងហ្គេមទៀតចង់ប្រម៉ូតផេកយើងហីឡាយលេងហ្គេមលក្ខខណ្ឌហីឡាយផេកមួយ share ឡាយផេកមួយ share កើនចំនួនអ្នកឡាយបាត់ហើយបើតោះព្យាយាមណាប្រភេទនេះខ្ញុំទិញគេទេផេកនេះខ្ញុំទិញគេទេអាផេកចាស់វាខូចហ៎ផេកហ្នឹងមួយឆ្នាំខ្ញុំបានដូចជា 14,000 ជាងវាខូចមានហាក់ Facebook ទៅវាខូចចាំមើលណាអានេះក៏ Facebook នេះក៏ថ្មីផេកក៏ថ្មីហាងក៏ថ្មីថ្មីទាំងអស់មកប្រសិនណាផេកចាស់ខ្ញុំសពត Top Fan ណាផេកចាស់ហ៎ Top Fan ខ្ញុំនឹងច្រើនប៉ុន្តែផេកថ្មីអត់ទាន់បាន Top Fan មកមួយណាអត់ទាន់បាន Top Fan ទេឃើញអត់ Facebook វាចេះសំបីតអ្នកដែលចូលចិត្ត Share វីដេអូយើងអ្នកដែល comment វីដេអូយើង live អ្នកដែល like វីដេអូយើង live ក៏វាដឹងថាអ្នកនឹងជា top fan របស់យើងដែររឿងអីដែលថាអ្នកនឹងចូលចិត្តផលិតផលអីចូលចិត្តផលិតផលអីក៏វាមិនរិញទៅដល់ប៉ុណ្ណឹងឯងវាអត់រិញទៅដល់ពាក្យឲ្យអ្នកផ្សេងឃើញផលិតផលយើងតែយើងពុំពឹងយើងសាងគេឈ្មោះគេថាយើងប៊ូផេកនេះដើម្បីគេស្គាល់យើងច្រើនគេស្គាល់យើងបានច្រើនគេដឹងថាយើងលក់អីទៅបានហើយអូយ6កន្លះបាត់ហើយហើយប៉ុណ្ណឹងបានហើយចាំមើលតាកតងទៅនឹងអាបង្កើតអូឌៀននឹងចាំគិតមើលម្ដងតិចសិនព្រោះវានឹងពិបាកបន្តិចបង្កើតអូឌៀនសំញាំណាចុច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 ចោលអូយតរំទៅហើយច្បាស់ឈុលតែតអរគុណច្រើនអរគុណមែនតើសម្រាប់អ្នកទាំងអស់គ្នាដែលខំចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកទាំងអស់គ្នាតាមដានការ live វីដេអូមួយនេះអរគុណសម្រាប់ការ like អរគុណសម្រាប់ការ share អរគុណសម្រាប់ការ comment សង្ឃឹមថាវីដេអូរបស់អ្នកទាំងអស់គ្នានឹងបានជួយកែសម្រួលនៅចំណុចខ្វះខាតតិចតួចអ្វីដែលជាល្អចាប់យកមកអ្វីដែលមិនល្អចោលវាចេញទៅអ្វីដែលមិនល្អខ្ញុំសុំយកមកវិញតែបើអ្នកថាគេថាល្អយកចុះអរគុណច្រើនបាយបាយ